ប៉ុណ្ណឹងឲ្យដឹងថាទុកនឹងឲ្យញ៉ាំងទៅធីឲ្យឃ្លាវខ្លះអាចកើតឡើងគឺអត់កើតទេអញ្ចឹងតោះថាអាស្រ័យនៅបញ្ញាតើបញ្ញាថ្នាក់ណាដែលទៅអាចជាកម្លាំងជាកម្លាំងអាចញ៉ាំងនៃសធាដែលថាតរោគដល់ខយញ្ញានបានគ្រូបញ្ញាតើថាថ្នាក់ណាដែលអាចកំណត់តែនឹងបានហើយដឹងទុកនឹងដឹងតែជាទុកធម្មតាធម្មតាឬមួយថាតើដឹងមិនមែនជាទុកវេទនាលោកគ្រូដែលថាតែថាទុកនឹងគឺសំដៅលើទុកប្រភេទមួយណាអញ្ចឹងអាមានចងល់ប៉ុណ្ណឹងសូមអនុមោទនាគុណប្រគុណចាំទៅធ្លាប់បានឮប្រអស់របស់ព្រះអង្គសម្ដែងដែលព្រះអង្គត្រាស់ដឹងថ្មីថ្មីព្រះអង្គសម្ដែងមកថាទ្វេព្រះនិព្វានថាតើគាត់បានបើកហើយសត្វទាំងឡាយដែលមានសោតប្រសាទចូលបញ្ចេញនៅសទ្ធាចុះអញ្ចឹងសទ្ធាហ្នឹងសទ្ធាក្នុងវិបស្សនាឬសទ្ធាក្នុងការស្ដាប់នឹងណានឹងឯងសទ្ធាក្នុងការស្ដាប់នឹងឯងដែលមានសេចក្តីទុកជាឧបនិស្ស័យហេតុអីបានជាមានសេចក្តីទុកជាឧបនិស្ស័យពីព្រោះព្រះអង្គទ្រង់សម្ដែងភពនេះជាទុកឬក៏ជាទីសប្បាយជាទុកអញ្ចឹងអ្នកណាកាលណាស្ដាប់ទៅកំណត់ថាអោះសភាពនេះគឺជាទុកគឺចូលទៅស័យគប់ព្រះអង្គហើយបានស្ដាប់ទៅអាចនឹងយល់នៅក្នុងរឿងរ៉ាវអ្វីដែលព្រះអង្គសម្ដែងប្រាប់អញ្ចឹងមិនតាន់រកចូលវិបស្សនាអីទេគឺត្រូវចាប់ផ្ដើមអំពីការទៅស្ដាប់នៅធម៌របស់ព្រះអង្គនឹងតែម្ដងអញ្ចឹងទៅក៏ឃើញថាអានេះគឺជាទុកនេះនាំឲ្យកើតភ័យនេះនាំឲ្យតក់ស្លុតឃើញសភាពអញ្ចឹងឃើញសភាពចុះតាមសភាពនៃការពិចារណានៅអត្តហើយនឹងធម៌ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងហើយក៏មានសេចក្តីជ្រះថ្លានៅក្នុងព្រះពុទ្ធជ្រះថ្លានៅក្នុងព្រះធម៌ជ្រះថ្លានៅក្នុងព្រះភិក្ខុសង្ឃអញ្ចឹងតែនឹងអញ្ចឹងគុណចឹងនឹងចំពោះសទ្ធាដែលជាឧបនិស្សសោកនឹងអញ្ចឹងសូមគ្រូបញ្ជាក់ថ្មីនឹកឃើញចង់ថាសូនឹងដែរប៉ុន្តែវានៅក្នុងវិបស្សនាទុក្ខានុបស្សនាភាវិនតហើយហ្នឹងសុខសញ្ញាញ្ញៈអតិដែលនៅក្នុងវិសុទ្ធិមគ្គបញ្ជាក់ពីទុក្ខមាន3យ៉ាងមានទុក្ខតុកសង្ខារតុកហើយនិងវិបរណមតុកបើអាត្មាវិគន្ធយល់វិគន្ធគិតទៅទេដើម្បីនៅក្នុងប្រាថកថាលោកបានបញ្ជាក់ដែរនឹងគាត់បញ្ជាក់ថាប្រសិនណាបើនិយាយអំពីទុកនិយាយអំពីទុកពីទុកហ្នឹងប្រសិនណាបើយើងមិនបានកំណត់ដឹងថាទុកហ្នឹងយ៉ាងម៉េចទេក៏ទីបំផុតនៃទុកហ្នឹងក៏អត់ព្រះអង្គអត់បានសម្ដៅទៅរហូតទៅដល់ខយញ្ញាណដែរដល់ខយញ្ញាណដែរពីព្រោះតាមអាត្មាគិតបញ្ញាហ្នឹងនឹងតែគិតខុសឬត្រូវហ្នឹងតែសូមគ្រូជួយអាត្មាគិតថាប្រសិនណាបើដឹងនៅទុកវាតលតែថ្នាក់វាថ្នាក់
ញាតបរិញ្ញាណាអាកន្លែងហ្នឹងណាញាតបរិញ្ញាអាចតែអង្គុយគិតពីដើមមកអង្គុយគិតប្រសិនណាបើព្រោះជាធម្មតានៃទុក្ខវាតលយើងដឹងអំពីលក្ខណៈនៃទុក្ខទុក្ខនឹងយ៉ាងម៉េចអញ្ចឹងណាគ្រូបានអាចមានសទ្ធានឹងឯងរុញច្រានរហូតទៅដល់មានខយញ្ញានឹងឯងជាទីបំផុតពីព្រោះឥឡូវនេះអ្នកណាមិនស្គាល់ទុក្ខមានអ្នកណាមិនស្គាល់ទុក្ខប៉ុន្តែនៅទុក្ខនៅក្នុងអរិយសច្ចអត់មានអ្នកណាស្គាល់ទេប្រសិនណាបើស្គាល់ទុក្ខនៅក្នុងអរិយសច្ចអានឹងបានថាជាផ្លូវប៉ុន្តែបើស្គាល់ទុក្ខអមអមោមទាំងទុក្ខសាមញ្ញធម្មតាអីអានឹងមានជាផ្លូវឯណាហើយអត់អាចនៅណាយបានទេអញ្ចឹងមនុស្សចេះតែស្វែងរកសុខស្វែងរកយ៉ាងនេះយ៉ាងនោះអញ្ចឹងគ្រូនឹងសូមអនុមោទនីគុណចាស់មានយោបល់អីទៀតដែរនិមន្តអង្គចាស់គណៈជាបឋមសូមនមស្ការចំពោះគុណព្រះត្រៃរតហើយសូមការអនុញ្ញាតអំពីដែលលោកចាស់ដែលជាបុត្រៈគ្រប់ព្រះអង្គដែលចម្រើនពរដល់គ្រូនិងញាតិញោមជាពុទ្ធបរិស័ទផងដែរអាត្មាចង់ចូលរួមតកតងជាមួយនឹងកល្យាណវត្ថុជននិងកល្យាណមិត្តនៅក្នុងជំនួយសតិលោកគ្រូភាក16ឃើញលោកគ្រូរសេហើយព្រះអង្គក៏បានសម្ដែងនៅថាមនាភិក្ខុទាំងឡាយអ្នកក៏បីយកតថាគតជាមិត្តអាត្មាបានឃើញនឹងចំណុចហ្នឹងបានព្រះអង្គមើលតាខ្ញុំកណាអាត្មាមើលទៅក៏និយាយប្រាប់មិត្តភក្តិលោកថាអត់ជឿទេតណៈប្រហែលព្រះអង្គហើយឲ្យយើងជាវត្ថុជនធម្មតានឹងយកជាមិត្តយ៉ាងម៉េចបានអាត្មាបញ្យល់លោកថាតកតងដែលយកតថាគតជាមិត្តនេះគឺយកធម៌របស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសម្ដែងមកហ្នឹងយកទៅពិចារណាយកទៅបដិបត្តិនៅធ្វើតាមពាក្យអវាទរបស់ព្រះសម្មាសម្ពុទ្ធបានយកព្រះអង្គនឹងជាមិត្តបានហើយតកតងនេះថាកល្យាណមិត្តនេះសម្ដៅលើបុគ្គលដែលណាដែលមានធម៌ដូចព្រះអង្គដូចព្រះសម្មាសម្ពុទ្ធព្រះបច្ចេកពុទ្ធហើយនិងព្រះអគ្គសាវកព្រះអរិយបុគ្គលទាំងអស់ហ្នឹងគឺជាបុគ្គលដែលយើងក៏បីយល់ជាកល្យាណមិត្តគឺសុទ្ធតែជាកល្យាណមិត្តក៏ប៉ុន្តែតកតងជាមួយនឹងកល្យាណវត្ថុជនគឺបុគ្គលដែលជាវត្ថុជនហ្នឹងប៉ុន្តែបដិបានធម៌ដើម្បីឲ្យបានទៅជាព្រះអរិយបុគ្គលគឺដែរដែលលោកគ្រូសំដែងថាឃើញផ្លូវដើម្បីចេញចាកអំពីវដ្តសង្សារឃើញផ្លូវអរិយមគ្គហ្នឹងឯងបដិបត្តិដើម្បីឲ្យទៅកាន់ព្រះនិព្វានហ្នឹងគឺសុទ្ធតែជាកល្យាណវត្ថុជនតែបើនិយាយឲ្យតិចទៅសំបីតែមានសិល5មានសិល5ដែរសម្រាប់ណែនាំយើងឲ្យឃើញថានេះជាតុបនាំកុំឲ្យនាំយើងទៅកាន់ផ្លូវវិនិច្ឆ័យបាយភូមិហ្នឹងសុទ្ធតែជាកល្យាណវត្ថុជនដែរលោកគ្រូនេះយកយ៉ាងតិចសាមញ្ញតែតតងសទ្ធាអាត្មាចូលរួមតិចអាត្មាបានមើលក្នុងបត្រៃបិដកលេខ34ឃើញព្រះអង្គសម្ដែងអំពីសទ្ធានុសារីព្រះអង្គសម្ដែងថាមនុស្សភិក្ខុទាំងឡាយប្រសិនណាបើរូបនេះជាតុកភិក្ខុណាដែលដឹងថានេះជាតុកហើយក៏បីរលះចេញអំពីតុករូបនេះជាតុកកើតឡើងហើយមានការប្រែប្រួលទៅវិនិច្ឆ័យទៅយ៉ាងនេះជាសទ្ធានុសារីបដិបត្តិធម៌ដើម្បីឲ្យបានសម្រេចជាសោតាអាត្មាបានមើលងាកមើលទៅឃើញចំណុចនេះអាត្មាចូលរួមប្រមាណប៉ុណ្ណឹងគឺមកតាខ្ញុំកណ្ដាលសូមនមស្ការថ្វាយបង្គំចំពោះព្រះត្រៃរតន៍ហើយសេចក្តីគោរពដល់គង់ខ្ពស់សូមក្រាបថ្វាយបង្គំដល់កណ្ដាលសង្ឃគ្រប់ព្រះអង្គទាំងដែលគោរពតាមក្រែង
សូមក្រាបបង្គំដល់លោកគ្រូនិងទាំងពីរដែលគោរពកោតក្រែងសូមគ្រប់ដល់បងធម្មាចារ្យញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដែលស្ដីគោរពព្រះគណនសូមការញាតដើម្បីចូលរួមនឹងក្នុងបញ្ហាព្រះធម៌នៅក្នុងព្រមជាលសោតមួយលើដោយអត្តកថាដែលមុននឹងលោកអធិប្បាយតកតងជាមួយនៅក្នុងការមិនចេះមិនដឹងរបស់បុត្រជននិងអរិយៈនៅក្នុងព្រះថាលោកកែពាក្យថាបុត្រជននិងអរិយៈនឹងដូចម្ដេចណាហើយនៅក្នុងបុត្រជននេះគឺមានការចែកគ្នាជាពីរដោយគុណចាស់ញាតិញោមបានជ្រាបហើយថាមួយជាអន្ធៈបុត្រជនមួយជាកល្យាណបុត្រជនកណាហើយលោកមិនលើកពីព្រះអរិយៈមកទេណាហើយបានមានការអធិប្បាយថាណាអន្ធៈបុត្រជនគឺជាជនដែលក្រាស់ទៅដោយកិលេសព្រោះមិនបានស្ដាប់មិនបានសិក្សាណានៅក្នុងធម៌របស់ព្រះអរិយៈមិនបានទទួលការណែនាំនៅក្នុងធម៌របស់ព្រះអរិយៈប៉ុណ្ណឹងទើបសង្កល់ថារូបជាខ្លួនជាដើមចឹងទៅហ្នឹងឈ្មោះថាអន្ធៈពុទ្ធជនណាហើយចំពោះកល្យាណពុទ្ធជននេះគឺព្រះតកថាលោកកែណាថាគឺជាអ្នកដែលបានស្ដាប់បានទទួលការណែនាំអំពីធម៌របស់ព្រះអរិយៈណាបានសិក្សាលើក្នុងធម៌របស់ព្រះអរិយៈតែពិចារណារឿយៗថារូបនេះឯងមិនមែនជាខ្លួនជាដើមគណាអញ្ចឹងគឺនៅក្នុងន័យដោយលោកគ្រូជាចាស់លើកខាងដើមមកក៏ណាក៏អាចកាន់យកបានតកតងជាមួយនៅក្នុងថាកល្យាណបុត្រជនហ្នឹងគឺអាចណាទទួលយកនៅគណាចក្រការចម្រើនសំខាន់គឺវិបស្សនានឹងឯងដែលមាននៅក្នុងខ្លួនអានឹងដែលលោកគ្រូជាចាស់នៅភាសាខាងដើមណាដល់ឲ្យគុណចាស់សិក្សាមើលទៅនៅក្នុងអត្ថកថាព្រហ្មជាលសូត្រហ្នឹងគណាបេដកលេខ14ណាអត្ថកថាលេខ14យើងមានហើយអាចផ្ទៀងផ្ទាត់មើលឲ្យក៏បានហ្នឹងចឹងហើយនៅក្នុងបញ្ហាដែលពាក្យថាទុកជាបច្ច័យដល់សទ្ធាគណាននៅក្នុងព្រះអត្តកថាលោកគ្រូអាកែប៉ុណ្ណេះថាទុកដែលប្រព្រឹត្តទៅក្នុងវត្តដាក់រឿយរឿយនឹងឯងដែលជាបច្ច័យធ្វើឲ្យសទ្ធាកើតឡើងគណានហើយសេចក្តីទុកនេះគាត់ចាស់កំកាន់យកខៃរហូតដល់ទៅទុក្ខរិយសច្ចៈអីគឺសភាពនៃទុកដែលបៀតបៀនណាដោយគុណចាស់ចាស់គ្រូខាងវត្តស្លាកែតបានមានធរដីកាអញ្ចឹងគឺថាណាគឺសង្ខារទុកនឹងណាទុក្ខទុកណានឹងណាដែលប្រព្រឹត្តទៅបៀតបៀនសត្វលោកនឹងដូចជាណាញាតិញោមជាដើមណាដែលបានទទួលនៅសេចក្តីទុក្ខលំបាកនៅក្នុងលោកនេះតាមផ្លូវកាយក្តីតាមផ្លូវចិត្តក្តីនឹងឯងណាដែលជាបច្ច័យដល់សទ្ធានោះណាព្រោះតកតងជាឧបនិស្សយបច្ច័យដោយលោកគ្រូពិនសុខសាហើយណានៅក្នុងឧបនិស្សសោតនឹងក្នុងបេដកលេខ30ណាអញ្ចឹងគឺអាការដែល
ទទួលការបៀតបៀនរឿយរឿយនៅក្នុងភាពលំបាកកាយលំបាកចិត្តក៏ណានឹងមានការស្ដីបន្ទោសមានការមិនទទួលស្គាល់អីនឹងជាដើមហ្នឹងណាដែលប្រព្រឹត្តទៅធ្វើឲ្យឧបនិស្ស័យនៃសទ្ធាដែលបានសន្សំហើយហ្នឹងមានទុកនឹងឯងជាបច្ច័យក៏ណាទៅឲ្យងាកមកណារោគព្រះសាសនានឹងអញ្ចឹងនឹងឃើញនៅក្នុងអត្តកថាលោកកែថាក្តីទុកក្នុងវត្តដាក់ទាំងឯងដែលជាបច្ច័យដល់សទ្ធាកណាហើយបើយើងគិតទៅរហូតដល់ទៅនៅក្នុងអរិយសច្ចៈតទៅទៀតអានេះកាន់តែក្រៃលែងហើយគឺបានន័យថាបុគ្គលនោះឯងក៏មានណាការជឿជាក់ធ្ងន់ឡើងនៅក្នុងណាព្រះធម៌របស់ព្រះអង្គហ្នឹងកណាអញ្ចឹងចឹងនៅក្នុងសេចក្តីហ្នឹងខ្ញុំកណាចូលរួមមានប្រមាណប៉ុណ្ណេះហើយខ្វះខាតឯណាក៏អង្គធម្មសាកិច្ឆាណាបំពេញបន្ថែមទាំងសូមអនុមោទនានិមន្តលោកគុណចាស់ទៀតមានយោបល់អីផ្សេងទៀតទេនិមន្តគុណចាស់យើងចូលរួមនៅក្នុងបញ្ហាហ្នឹងឲ្យបានល្អល្អទៅគុណចាស់ទៅតាលោកយាយមានអីទេមិនដឹងណាសូមអរលីនឹងនិមន្តគុណចាស់សិនណាជាបឋមសូមនមស្ការចំពោះណាប្រតនត្រ័យទាំងបីដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមធ្វើនៅសេចក្តីណាគោរពកោតក្រែងចំពោះលោកម្ចាស់ដែលជាពធរៈគ្រប់ព្រះអង្គណាហើយសូមការអនុញ្ញាតផងដែលសម្រាប់ពូចំពោះគ្រូធម្មបណ្ឌិតលោកគ្រូវិនិយាចារ្យគ្រូធម្មាចារ្យទាំងពីររូបញាតិញោមទាំងអស់គ្នាណាបានណាកាសដើម្បីណាចូលរួមណាដូចតាមដែលធ្លាប់ណាសិក្សាមើលឃើញមកយូរដែលហើយតែផ្លេចនឹងនៅក្នុងអធិកថាភិបមាននេះចាំសេចក្តីដោយលោកគ្រូធម្មបណ្ឌិតលើកឡើងអញ្ចឹងតាកតងពីរឿងដែលថាកល្យាណមិត្តនឹងតាកតងអំពីរឿងបុគ្គលដែលបានចម្រើននៅវិបស្សនានឹងឯងនេះជាអ្នកមានវិបស្សនានឹងឯងឈ្មោះថាជាកល្យាណមិត្តនឹងណាហើយឬក៏ថាជាកល្យាណបថុជននឹងហើយបើថាកល្យាណមិត្តគឺរាប់ចាប់តាំងអំពីព្រះសម្មាសម្ពុទ្ធជាដើមនឹងដោយគុណចាស់បានលើកឡើងអញ្ចឹងមិនមានបញ្ហាអីទេហើយលោកគ្រូឲ្យចូលរួមប្រហែលប៉ុណ្ណឹងចុះថាស្ដាប់សេចក្តីរបស់លោកគ្រូធម្មាចារ្យហើយចម្រើនក៏ពីរោះនៅក្នុងសេចក្តីហ្នឹងដែលព្រះអធិកថាដែលលោកកែហ្នឹងគឺຕົកដែលប្រព្រឹត្តទៅនៅក្នុងវត្តដាក់ហ្នឹងហើយណាដោយលោកចាស់លើកឡើងតាក់ទងនៅក្នុងអនុបស្សនាដែលមានសេចក្តីថាទុក្ខានុបស្សនាំភាវេនតោណាសុខសញ្ញាំបច្ចហតិបុគ្គលចម្រើននៅបញ្ញាឃើញសង្ខារទាំងពួងថាជាទុក្ខណារមែងលះបង់នៅសុខសញ្ញាហើយតាក់ទងអំពីរឿងទុក្ខហ្នឹងនៅក្នុងវិសុទ្ធិមគ្គក៏មានការពន្យល់ណាក្នុងមហាដីកាហ្នឹងពន្យល់តាក់ទងថាទុក្ខហ្នឹងគឺបីយ៉ាងហ្នឹងឯងគឺទុក្ខទុក្ខជាការសម្ដែងដល់ទុក្ខវេទនាដែលប្រព្រឹត្តទៅតាមផ្លូវកាយហើយព្រមទាំងទោមនស្សវេទនាដែលប្រព្រឹត្តទៅតាមផ្លូវចិត្តនេះឈ្មោះថា
ទុក្ខទុក្ខចំណែកវិបរិណាមទុក្ខគឺសុខវេទនាដែលប្រព្រឹត្តទៅតាមផ្លូវកាយណាដែលវេទនាដែលសោយអារម្មណ៍ប្រព្រឹត្តទៅតាមផ្លូវកាយនិងសោមនស្សវេទនាប្រព្រឹត្តទៅតាមផ្លូវចិត្តហ្នឹងអានឹងឈ្មោះថាវិបរិណាមអ្នកតុកទោះបីជានៅក្នុងសេចក្តីសុខនឹងក៏ដោយក៏ប៉ុន្តែនៅតែមានការកើតឡើងនិងរលត់ប្រែប្រួលជាធម្មតាហើយចំពោះទី3ហ្នឹងគឺសង្ខារតុកនឹងហើយជាការពោលទៅលើទាំងទុក្ខវេទនាទាំងទុក្ខតុកទាំងវិបរិណាមតុកក៏នៅក្នុងការប្រែប្រួលនៃសង្ខារធម៌ទាំងអស់ហ្នឹងហើយនៅសេចក្តីហ្នឹងចូលរួមដោយសេចក្តីសង្ខេបប្រមាណប៉ុណ្ណឹងចុះហើយខ្វះខាតយ៉ាងណាមានគ្រូទៅមើលកថាលោកចាស់សិក្សាឃើញអីជួយបំពេញបន្ថែមផងណាសូមអនុមោទនីសូមអនុញ្ញាតលោកគ្រូជាម្ចាស់បន្តិចគឺថាតាមលោកគ្រូធម្មម្ចាស់ហើយចំណាត់មានប្រសាសន៍បែបនេះខ្ញុំកណ្ដាលបាទក៏សូមអនុញ្ញាតដើម្បីចូលរួមឬក៏សូមការបញ្យលអំពីលោកគ្រូបន្ថែមទៀតថាសំរុំឲ្យយ៉ាងណាដោយបញ្យលបែបនេះខ្ញុំនឹកឃើញពីធម្មតាដែលញាតិញោមក៏ធ្លាប់ដឹងហើយខ្លះក៏មានការប្រាត់ប្រាស់កូនប្រាត់ប្រាស់ចៅភរិយាស្លាប់ឬក៏ស្វាមីស្លាប់អញ្ចឹងទៅក៏ឃើញទុក្ខកវេទនាអញ្ចឹងទៅក៏ចូលមកការភ្លោះបុះអញ្ចឹងទៅក៏សធានចម្រើនឡើងអញ្ចឹងក៏អប់រំតាមធម៌ព្រះរាមាប្រភេទទៅក៏ឃើញទុកនឹងមកជាអារម្មណ៍ដែរហើយទុកនឹងតែអាចចាត់ជាឧបនិស្សៈនាំឲ្យមានសធាដែរឬទេគឺយ៉ាងណាទាំងសុំអរគុណសូមអរគុណណែអត់ទោះទេណាខ្ញុំណែសូមបញ្ជាក់នៅក្នុងបទជន់ពីពួកនេះណានៅក្នុងអត្ថកថាព្រំជាសោតហ្នឹងណាព្រោះក្នុងបទជន់ទាំងពីរនោះបុគ្គលអ្នកមានការរៀនមិនមានការរៀនការដេញដោលសាកសួរការស្ដាប់ការចងចាំនិងការពិចារណាក្នុងខណ្ឌភេទអាយតនៈជាដើមនេះឈ្មោះថាអន្ធពុទ្ធជនបុគ្គលអ្នកមានកិច្ចទាំងនោះឈ្មោះថាកល្យាណពុទ្ធជនណាហើយលោកអធិប្បាយតទៀតថាមួយទៀតពុទ្ធជនទាំងពីរនេះឈ្មោះថាបុទ្ធជនដែលហេតុទាំងឡាយមានការញ៉ាំងកិលេសដ៏ច្រើនឲ្យកើតជាដើមជននេះជាពួកមួយព្រោះធ្លាក់ក្នុងចំណែកបុទ្ធជននោះណាហើយពិតហើយបុទ្ធជននោះឈ្មោះថាបុទ្ធជនដោយហេតុជាដើមថាញ៉ាំងកិលេសជាដើមមានប្រការផ្សេងផ្សេងឲ្យច្រើនកើតឡើងដោយព្រះធម្មសេនាបដីសរីបុត្រទូលទុកថាឈ្មោះថាបុទ្ធជនព្រោះញ៉ាំងកិលេសដ៏ច្រើនឲ្យកើតព្រោះកំចាត់សកាយៈទិដ្ឋិមិនបានណាព្រោះចំណែកច្រើនធ្លាប់តែងើយមើលមុខគ្រូទាំងឡាយព្រោះចំណែកច្រើនចេញចាក់ទៅកិរិយាទាំងពួងមិនបានព្រោះចំណែកច្រើនសាងបុណ្យបាបផ្សេងផ្សេងព្រោះដោយច្រើនត្រូវអោខៈផ្សេងផ្សេងមិនសាប់ទៅត្រូវសេចក្តីក្តៅក្រហាយណាធ្វើឲ្យក្តៅក្រហាយណាងប់ជ្រប់ចោលជំពាក់ក្នុងកាមគុណ5ព្រោះត្រូវនិវរណៈ5រារាំងរូបរិទ្ធគ្រប់សង្កត់សន្ធប់បិទបាំងគ្រប់សង្កត់ព្រោះធ្លាប់ព្រោះធ្លាក់ចុះក្នុងជន់ចំនួនច្រើនដែលរាប់មិនបានសុទ្ធតែបែរមុខគេចេញពីអរិយធម៌មានតែប្រព្រឹត្តធម៌អាក្រក់ថោកទាបដូច្នេះក៏មាន
ណាអាហ្នឹងគឺលោកកែនៅក្នុងពាក្យដែលថាអន្តពុទ្ធជនគណាហើយចំពោះកល្យានពុទ្ធជនគឺជាអ្នកដែលច្រើនក្នុងការពិចារណាខន្ធធាតុអាយតនៈហ្នឹងហើយដូច្នេះគឺសរុបមកគឺកល្យានពុទ្ធជនគឺជាអ្នកបានចម្រើននៅក្នុងវិបស្សនាដោយប្រសាសន៍លោកគ្រូចឹងត្រឹមត្រូវគណាហើយនៅក្នុងអបនិស្សសោតហ្នឹងមិនហ្នឹងខ្ញុំណាថា30ណាបៃដកហ្នឹងបាទដល់មើលបញ្ជាក់31លោកគ្រូណាបៃដក31ទៀតហ្នឹងហើយហ្នឹងប៉ុណ្្នឹងហើយហ្នឹងឯងបញ្ហាបងគ្រប់ជាងលោកគ្រូណាសមាលីខ្ញុំកណាសូមនមស្ការព្រះគុណតៃរតដែលមានប្រពុតព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកតបតបកាលសូមនមស្ការព្រះគុណចាស់គ្រប់អង្គដែលគង់ក្នុងសាលានិងក្រៅសាលាដោយសេចក្តីគោរពជ្រះថ្លាសូមគោរពចំពោះលោកគ្រូជាម្ចាស់ទាំងអស់ដោយសេចក្តីគោរពកោតក្រែងហើយសូមជម្រាបសួរពុទ្ធបរិស័ទទាំងអស់ទាំងក្នុងសាលានិងក្រៅសាលាដោយសេចក្តីរាប់អានខ្ញុំចិត្តតាមស្ដាប់មិញពីរឿងអបនិស្សសោតហ្នឹងដែលមានដែលមានសទ្ធាដែលមានទុកជាអបនិស្ស័យមិនទៅលោកចាស់វត្តឆ្លាកកើតលោកលើកឡើងពីរឿងថាពេលដែលយើងមានទុកបានសទ្ធាហ្នឹងកើតឡើងដូចថាតើយើងមានការព្រាត់ប្រាសដូចបែកបាក់កូនចៅអីដូចថាវាវេទនាឃើញវេទនាក្នុងខ្លួនយើងម្នាក់ម្នាក់ហ្នឹងបានអបនិស្ស័យនឹងវាកើតឡើងអបនិស្ស័យនៃសទ្ធាហ្នឹងវាកើតឡើងចុះខ្ញុំចង់មានសំណួរថាចុះបើសិនជាអ្នកហ្នឹងអត់មានទុកទេដូចថាអត់ដែលស្គាល់ទុកទេដូចថាមានលុយចាយគ្រប់គ្រាន់មានវិឡាមានឡានអីចឹងទៅគេសប្បាយនឹងនឹងជីវិតគេនឹងទៅតើអបនិស្ស័យនេះសទ្ធានឹងកើតឡើងបានអត់គ្រូដូចថាដូចចង់ដឹងថាតើអបនិស្ស័យនេះសទ្ធានឹងកើតចំពោះអ្នកតើអ្នកមានទុកតល់ខ្លួនឬក៏កើតទូទៅគ្រូសូមអរគុណណាសាធុទេណាបានទេតើអ្នកបងព្រោះនៅក្នុងអបនិស្សសោតនេះគឺព្រះអង្គសំដែងនៅក្នុងបច្ច័យនៃសទ្ធានោះមួយមួយយ៉ាងដោយលើកយកទុកដែលប្រព្រឹត្តទៅក្នុងវត្តដាក់នឹងឯងជាបច្ច័យណាប៉ុន្តែចំពោះដូចបងមានប្រសាសន៍ថាជាអ្នកអត់មានទុកលំបាកអីណាមានសទ្ធាដែរទេណាមានទេតាណាអានេះវាតកតងនៅក្នុងអបនិស្ស័យនៃការសន្សំដោយឡែកមកទៀតណាទេណាដូចជាព្រះពៀកុលៈអីលោកមានដែរមានទុកទោសអីទេណាឬក៏ថាកុលបុត្រដ៏ច្រើននៅក្នុងសម័យព្រះតមានពភាណាដូចជាព្រះជាប្របាទអីមួយអង្គដែលលោកបានប្រាស់ដឹងជាព្រះនាគាហើយចេញទៅគោជុលស្លាប់បុកសាតេអីណាហ្នឹងគឺมันមានទុកអីលំបាកអីនៅក្នុងការរកទទួលទានអីទេណាអញ្ចឹងហើយ
យើងសិក្សាក្នុងអត្តកថាមើលខ្ញុំនឹងអានជូននៅក្នុងពាក្យហ្នឹងណានៅក្នុងពាក្យថាបាត់ថាទុកខាងបានដល់ទុកក្នុងវត្តដាក់ពិតណាស់ទុកក្នុងវត្តដាក់នោះរមែងជាបច្ច័យដល់សទ្ធាក្នុងភពតទៅអានឹងពាក្យរបស់អត្តកថាហ្នឹងហើយហើយបានអានឹងតែប៉ុណ្្នឹងឯងសង្ខេបប៉ុណ្្នឹងឯងណាហើយលោកអធិប្បាយច្រើនតទៅទៀតប៉ុន្តែនៅក្នុងន័យហ្នឹងតែប៉ុណ្្នឹងណាអញ្ចឹងយើងគ្រាន់តែវិភាគមើលនៅក្នុងពាក្យដែលថាទុកណាដែលប្រព្រឹត្តទៅក្នុងវត្តដាក់នឹងឯងជាបច្ច័យដល់សភាតទៅក្នុងភពហ្នឹងណាតទៅក្នុងភពហ្នឹងទុកហ្នឹងយ៉ាងម៉េចអញ្ចឹងឯងបានខ្ញុំណាខ្ញុំបាទហ្នឹងលើកឡើងថាភាពនៃទុកនេះណាវាផ្ដើមឡើងនៅក្នុងការលំបាកសពបែបយ៉ាងតាមផ្លូវកាយផ្លូវចិត្តនឹងដែលជួបប្រសពនឹងណាដូចជាការជួបប្រសពនៅក្នុងរបស់ដែលមិនជាទីស្រឡាញ់សេចក្តីទុក្ខទោមនស្សហ្នឹងក៏វាកើតឡើងព្រាត់ប្រាសរបស់ដែលជាទីស្រឡាញ់ក៏សេចក្តីទុក្ខហ្នឹងកើតឡើងអញ្ចឹងដល់ថាទុក្ខនឹងខ្លាំងឡើងទៅវាអាចណាធ្វើឲ្យជាឧបនិស្ស័យនៃសទ្ធាគឺការជឿទៅនៅក្នុងណាការត្រាស់ដឹងរបស់ព្រះមេមភៈជាដើមអាហ្នឹងវាអញ្ចឹងហើយសំខាន់គឺថាវាមិនមែនតែដោយអំណាចតែទុកនឹងតែម្យ៉ាងទេដោយសារថាមានការសន្សំឧបនិស្ស័យជួបជាមួយនឹងព្រះអង្គបានស្ដាប់ធម៌បានជ្រះថ្លាអីចឹងមកក៏មានដូចមានយើងពុទ្ធបរិស័ទអញ្ចឹងទៅដូចថាជួនកាលទៅភាពជារីរបស់ខ្លួនឯងនឹងឯងណាក៏អាចជាបច្ច័យនៃសទ្ធាឲ្យបានមកស្ដាប់ធម៌ក៏មានអញ្ចឹងណានឹងក៏ចូលរួមប៉ុណ្ណឹងហើយគ្រប់ជូនលោកគ្រូដើម្បីមកតាមពេញនឹងថែមទាំងប៉ុណ្ណាគុណចាស់អង្គតេមានយុបល់យ៉ាងម៉េចទេគុណចាស់និមន្តនិមន្តមកគុណចាស់និមន្តណាណាសូមនមស្ការចំពោះរតនត្រ័យហើយនឹងនមស្ការចំពោះគុណចាស់គ្រប់ព្រះអង្គសូមការអនុញ្ញាតបីសាក់សួរសំណួរមួយប៉ុន្តែក្រៅប្រធានបទនេះប៉ុន្តែចូលនៅក្នុងសទ្ធាដែលយើងកំពុងតែសន្ទនានេះដែរសំណួរហ្នឹងគឺមិនមែនជាបញ្ហាវាជាបញ្ហាផ្ទាល់ខ្លួនរបស់ជនជាតិឥណ្ឌាម្នាក់លោកគ្រូគាត់មានសទ្ធាក្នុងការចូលមកបួសនៅក្នុងពុទ្ធសាសនាប៉ុន្តែដោយសារតែឪពុកម្ដាយរបស់គាត់ក្រុមគ្រួសាររបស់គាត់កាន់សាសនាហិណ្ឌូដូច្នេះទៅគាត់សូមអនុញ្ញាតពីឪពុកម្ដាយរបស់គាត់ចូលបួសប៉ុន្តែឪពុកម្ដាយរបស់គាត់អត់យល់ព្រមហើយគាត់ចង់ចូលបួសហ្នឹងគឺចូលបួសដោយសទ្ធាជាថ្លាដោយក្រៃលែងដោយសារតែគាត់បានសិក្សាធម៌របស់ព្រះសម្មាសម្ពុទ្ធទៅគាត់ក៏មានចិត្តជ្រះថ្លាហើយគាត់ស្រឡាញ់ធម៌ហើយនឹងស្រឡាញ់ព្រះអង្គចង់ចូលបួសតែឪពុកម្ដាយអត់ឲ្យចូលបួសគាត់ក៏បានសួរអាត្មាថាតើត្រូវធ្វើយ៉ាងណាដើម្បីឲ្យឪពុកម្ដាយរបស់គាត់នឹងអនុញ្ញាតឲ្យគាត់ចូលបួសហើយបើសិនជាឪពុកម្ដាយរបស់គាត់មិនអនុញ្ញាតទេតើគាត់ចូលមកបួសដោយមិនបានប្រាប់នឹងតើវាអាចខុសឆ្គងអីយ៉ាងណាដែរព្រោះមានតែហ្នឹងគ្រូតើតោងជាមួយនឹងវិន័យលោកតាដែលចូលមកបួសមិនបានប្រាប់ញាតបានប្រាប់ភរិយាឬក៏មិនបានប្រាប់ម៉ែឪណាលោកតាដោះស្រាយបានអញ្ចឹងគ្រប់ជួលលោកតាណាលោកតាសូមគ្រប់ជួលលោកតាញោមណាសូមស្ដាប់ស្ដាយគុំព្រះអង្គ
្រង់កំណត់របស់គាត់ហ្នឹងក៏ឃើញទុកហើយមកគាត់ចង់ដោះចាក់ទុកប៉ុន្តែមានដាក់វិដាមិនព្រមមិនព្រមក៏សុកចិត្តមកដែរមកណែហ្នឹងវាសំណោះខាងវិន័យណែសំណោះខាងវិន័យគឺចំពោះឧបជាទេរោគវិជាណាហ៊ានបំពោះបុគ្គលដែលមានដាក់វិដាមិនបានអនុញ្ញាតហ៊ានបំពោះការតបត្តិផលតែឯបុគ្គលនោះមិននិយាយទេចំពោះគេចាសានោះបញ្ញាវិណៈដែលបំពោះទៅកាត់តោងអញ្ចឹងបានលើកពាក្យមួយតទៀតថាហើយនំនិយាយថាការបួសមុនគេនឹងថារាហុលប៉ុន្តែតែថាថាតតគ្នាក្នុងអត្ថាសកម្មថាថាយ៉ាងដែរបើតាមលើកពាក្យដែលយើងគិតមើលទៅក្នុងព្រះអង្គបានត្រាស់ដឹងឡើងក្នុងមួយខែអង្គក្នុងមួយកថាចែកឲ្យព្រះអង្គទ្រង់ឲ្យដើរទូនមានសັ້ນតាមបច្ចន្ទពុនបច្ចន្ទជនបទនេតិណាក៏ដោយផ្សាយជនបទទាំងអស់ខ្ញុំឲ្យដល់ព្រះពីរអមរអមរហើយទៅសម្ដែងសតទីកន្លែងណាពីខោណាណាមួយចង់មោះនាំមកស្វាយដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គអនុញ្ញាតកម្អុយកម្បាដល់អ្នកដែលនាំមកអ្នកចាស់ស្ថាននោះមកប្រឆាយឲ្យបព្វជិញឧបត្ថម្ភទៀតដោយស្នាក់កុំ៣អាហ្នឹងខ្ដោះពាក្យនឹងថាដែលរាហុលបងមុនគេរាហុលបងមុនគេមិនមែនមុនគេទេមុនគេចង់តែមានដាមិតាអនុញ្ញាតពីដើមមានដាមិតាគ្មានអនុញ្ញាតគេនិយាយពីបួសណាចង់បួសបំមោះទៅតាមនេះក៏ដោយពីគោក៏ដោយដោយត្រៃសហគមន៍ហើយអាចក្នុងវិន័យក៏មានតាខ្វះខាតខាងការវិន័យក៏ផ្លៃគ្នាពីខាងអភិធម្មដើមមានរចាស់ផ្លាយ៉ាងណាក៏ដោយបើមានដាមិតាមិនបានអនុញ្ញាតចូលក្នុងការបំពេញពាក្យដែលព្រះអង្គទ្រង់បញ្ញាក់ហើយមកសូមលើកឡើងប្រគេនដោយសង្ហេបនៃជុំជូនលោកគ្រូដោយព្រមចឹងនៅក្នុងបញ្ហាសទ្ធាដែលមានសេចក្តីទុកជាឧបនិស្ស័យហ្នឹងកូនចាស់តែមានយោបល់អីទៀតទេអត់មានទេខ្ញុំនឹងពួកខ្ញុំនឹងធ្វើសេចក្តីដើម្បីបញ្ជាក់តើកូនចាស់ទៅវិញឥឡូវយើងយល់ព្រះអង្គរបស់ព្រះអង្គដែលព្រះអង្គទ្រង់សម្ដែងមកថាទ្វារនៃព្រះនិព្វានតថាគតបើកទ្វារនៃព្រះនិព្វានតថាគតបើកហើយសត្វដែលមានសោតប្រសាចូលបញ្ចេញនៅសទ្ធាចប់អញ្ចឹងហេតុអីបានជាព្រះអង្គចាំឲ្យមានសទ្ធាព្រះអង្គទ្រង់សម្ដែងសទ្ធានឹងតើពីមុននឹងដែលព្រះអង្គមិនទាន់បានត្រាស់ដឹងសម្ដែងនឹងអត់មានសទ្ធាទេឬបានជាព្រះអង្គទើបនឹងប្រើជញ្ជជាអ្នកសទ្ធានឹងចំពោះអ្នកដែលមានសោតប្រសាទពីមុនអត់មានសទ្ធាទេឬបានជាព្រះអង្គចាំលើកយកមកសទ្ធាថាចូលអ្នកបញ្ចេញនៅសទ្ធាចុះបើពីមុនមានសទ្ធាចាំព្រះអង្គសម្ដែងមកធ្វើអីអញ្ចឹងយើងចង់និយាយខុសគ្នានឹងអីបានជាយើងត្រូវឆ្លៀតឆ្លីសទ្ធានឹងអីសទ្ធាដែលយើងមិនតន់បានជួបព្រះវាផ្សេងសទ្ធាដែលយើងបានជួបព្រះកំពុងតែស្ដាប់នៅធម៌វាផ្សាំងអញ្ចឹងបានជាយើងត្រូវឆ្លៀតឆ្លីសទ្ធានឹងមិនអញ្ចឹងសទ្ធានេះគឺសទ្ធាដែលយើងស្ដាប់ព្រះអង្គ
នេះគឺយើងស្ដាប់ព្រះអង្គបើយើងអត់បានស្ដាប់ព្រះអង្គទេអត់មានសទ្ធានឹងទេអញ្ចឹងយើងឃើញសទ្ធាដែលព្រះអង្គទើបសម្ដែងនោះគឺវាផុសអំពីដែលយើងចូលទៅស្ដាប់ព្រះអង្គអត់និយាយអំពីរហូតដល់វិបស្សនាទេនាំទៅវឹកវរនិយាយអំពីថាយើងជួបព្រះយើងស្ដាប់ព្រះចូលគុំចាំស្ដាប់ទៅមើលរឿងរ៉ាវអ្នកខ្លះថាឧទាហរណ៍មកថាដូចជានេះអញ្ចឹងដូចជាសុខពុទ្ធគាត់ភេទគាត់មានត្រូវការចូលទៅស្ដាប់ធម៌ដែរនៅពេលនេះដែលកំពុងតែដើរចូលមានសទ្ធាដែរដល់គាត់ស្ដាប់ទៅគាត់ថាអឺមកជាជិះជាមកហើយឥឡូវស្ដាប់ទៅដល់ស្ដាប់ទៅគាត់ស្ដាប់យល់សទ្ធាមានដែរហ្នឹងសទ្ធាហ្នឹងចង់និយាយសទ្ធាហ្នឹងនិមន្តគុណចានិមន្តគុណចានៅមីក្រូចឹងអាត្មាគិតថានឹងអាត្មាធ្លាប់ចាំហើយធ្លាប់សិក្សានៅក្នុងគម្ពីរបរិវារៈឬគម្ពីរបរិវារៈហ្នឹងគឺដែលលោកលើកឡើងតកតោនឹងបសាតៈចាំសេចក្តីមកបសាតៈនៅកន្លែងហ្នឹងប្រថាកថាលោកបញ្ចុះថាបញ្ញាហ្នឹងណាគ្រូគាត់ដល់លើកឡើងអំពីអមតសត្វីរិយអីនេះស្មោះផ្លេចគៀថាហ្នឹងប៉ុន្តែក្នុងចាំនៃអធិកថាចាំនៃអធិកថាថាបសាតៈនៅកន្លែងហ្នឹងគឺសំដៅដល់បញ្ញាអញ្ចឹងត្រូវសំដៅដល់បញ្ញាហេតុអីបានអញ្ចឹងពីព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងហើយព្រះអង្គបញ្ញារូបគេហៅថាព្រះអង្គពិចារណារូបបុគ្គលណាដែលគួរដល់ការត្រាស់ដឹងអញ្ចឹងបានព្រះអង្គលោកយល់តាំងពីអូខេដញ្ញបុគ្គលវិបច្ចេតញ្ញបុគ្គលនយបុគ្គលបតៈបរិមបុគ្គលជាដើមអញ្ចឹងទៅអញ្ចឹងបានកន្លងមកបានសំដែងអង្គាថាហ្នឹងគឺបើអសោតៈហ្នឹងគឺមានន័យថាបើយើងស្មាគិតទៅតាមអធិកថាហ្នឹងគឺគិតថាជាធម្មតានៃបញ្ញាគឺនៅក្នុងសម័យពុទ្ធកាលតហេតុកៈបញ្ញាគឺសម្បូរណាស់ប៉ុន្តែដោយសារតែប្រពុតមិនត្រាស់ដឹងប៉ុន្តែនៅពេលដែលប្រពុតត្រាស់ដឹងហើយព្រមបង្អោនចិត្តនបីស្ដាប់នៅព្រះសទ្ធម្មរបស់ព្រះដែលមានប្រភពអញ្ចឹងបញ្ញានោះគឺកើតឡើងគឺបញ្ញានឹងកើតឡើងនៅពេលដែលបញ្ញាកើតឡើងគឺព្រះអង្គសម្ដែងនៅកន្លែងណាក៏ដោយឬព្រះអង្គសម្ដែងប្រពុតចំពោះបុគ្គលណាក៏ដោយព្រះអង្គសម្ដែងអំពីវត្តកថាសិនដើម្បីឲ្យបុគ្គលទាំងឡាយនឹងឯងនៅណៃអំពីទុកនៅក្នុងវត្តសង្សារអញ្ចឹងបានព្រះអង្គសម្ដែងអំពីវិវត្តកថាធ្វើឲ្យបុគ្គលនឹងនៅណៃឲ្យស្វែងរកអញ្ចឹងសរុបលើខ្លីមកនៅក្នុងនៃគាថាហ្នឹងអាត្មាគ្រាន់តែឃើញពាក្យមួយពាក្យថាប្រសាតកលែងហ្នឹងគឺបានដល់បញ្ញាបានដល់បញ្ញាអញ្ចឹងគឺអានេះយើងត្រូវសិក្សាបញ្ញាហេតុអីបានជាព្រះអង្គសម្ដៅថាបើសោតប្រសាតប្រសាតត្រង់ហ្នឹងគឺបញ្ញាអញ្ចឹងណាគ្រូហើយអាត្មាចូលរួមឆ្លើយសំណួរបាសិកាហ្នឹងតកតងនឹងអ្នកមានដែរបើគេរោស៊ីសពគ្រប់បែបយ៉ាងគេមានហើយគេនិយាយថាហេតុអីបានគេធ្វើបន់នៅក្នុងពុទ្ធសាសនាអញ្ចឹងណានៅក្នុងអង្គតរនិកាយតេកានិបាតលោកនិយាយអំពីហេតុនាំឲ្យមានសទ្ធាគឺតកតងនឹងការសង្វេគនេះមួយការស្ដាប់ធម៌នឹងពីរ
ទី3គឺសំដៅទៅការជ្រះថ្លាចំពោះការបដិបត្តិរបស់សាមណៈនៅក្នុងសាសនារបស់ព្រះអង្គនៅពេលដែលឃើញអញ្ចឹងទៅជ្រះថ្លាដែលជ្រះថ្លាបូជាអ្វីដែលគួរបូជាអញ្ចឹងទៅនៅក្នុងអង្គតរនិកាយតេកនិបាតអញ្ចឹងប៉ុណ្្នឹងទេលោកគ្រូក៏គ្រូឲ្យគ្រូជួយបញ្ជាក់ពាក្យហ្នឹងបន្តិចសមអនុមោទនីពីទៅណានៅក្នុងពុទ្ធសាសនាយើងមានអ្នកដែលអត់មិនយកពុទ្ធជាទីពឹងមិនយកពធជាទីពឹងមិនយកប្រសង់ជាទីពឹងជាទីរលឹកទេអាចសម្រេចមគ្គផលបានដែរទេអត់បានណែជិះអត់បានទេដូច្នោះអញ្ចឹងសទ្ធាហ្នឹងគឺទៅសទ្ធាវាចូលមុតរោប្រគុណរបស់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃហើយខ្ញុំកណាលើកមួយទៀតដូចជាព្រះអង្គសម្ដែងអជិរង្គវតយង្គកាយោបដ្ឋវឹងអធិសេសតិឆោធោយើងស្ដាប់ទៅយើងដឹងថាតើព្រះអង្គចង់សម្ដែងយ៉ាងម៉េចឥឡូវព្រះអង្គសម្ដែងចេញអំពីប្រអស់របស់ព្រះអង្គហើយយើងមានសោតតតិជាយើងស្ដាប់ទៅយើងយល់ថាម៉េចយើងយល់ថាសប្បាយទេក្នុងពាក្យថានឹងសរុបដោយខ្លីមកគឺព្រះអង្គសម្ដែងឲ្យមនុស្សសង្វេគនឹងគេសង្វេគនឹងហើយត្រូវសង្វេគនឹងហើយតើព្រះអង្គចង់សម្ដែងមកថាតើអាកាយនេះនៅយូរប្រមាណឃើញទេតើតើបង្ហាញអ្នកស្ដាប់ដើម្បីឲ្យស្គាល់អំពីអីឲ្យទទួលដឹងអំពីអីឃើញហើយខណៈនឹងមានវិបស្សនាដែរតើដឹងថាជាទុក្ខដោយការស្ដាប់របស់ព្រះអង្គនឹងខណៈនឹងវិបស្សនាដែរឬក៏មិនមែនបាទគឺជាការពិចារណាតាមក្រសែធម៌ដែលព្រះអង្គទ្រង់សម្ដែងហើយក៏កំណត់ថាអូទុក្ខតើឥឡូវហ្នឹងអានឹងអញ្ចឹងចង់និយាយរឿងទុក្ខដែលថាជាឧបនិស្ស័យនៃសធាហ្នឹងគឺចង់និយាយអាទុក្ខហ្នឹងដែលយើងស្ដាប់នៅកថាមកពីព្រះអង្គមកមិនទាន់មានវិបស្សនាអីទេក៏ប៉ុន្តែតែយើងកំណត់ថាព្រះអង្គសម្ដែងនៅបង្ហាញអំពីទុក្ខដែរអានឹងអញ្ចឹងអត់មានទៅវែងឆ្ងាយឯណាទេអឺឥឡូវខ្ញុំលើកមួយមកទៀតមកថាព្រះអង្គទ្រង់សម្ដែងថាឈិខេឆាបរមារោគាសង្ខារាបរមាទុក្ខាអេតាំងញោថាយេថាភូតាំងនិពានណាំបរមាំងសុខខੰអឺគាត់ថាសេចក្តីសេចក្តីឃ្លានគឺជារោគដែលយ៉ាងក្រៃលែងសង្ខារទាំងឡាយគឺជាទុក្ខដែលយ៉ាងក្រៃលែងបុគ្គលដែលកាលណាឃើញនៅសេចក្តីនោះតាមសេចក្តីពិតហើយក៏ធ្វើឲ្យជាច្បាស់នៅព្រះនិព្វានដែលមានដែលជាសេចក្តីសុខដែលយ៉ាងក្រៃលែងយើងស្ដាប់មកថាសេចក្តីស្លេកឃ្លានគឺជារោគដែលយ៉ាងក្រៃលែងយើងកំណត់ថាព្រះអង្គសម្ដែងអំពីអីហ្នឹង
ពីសបាយឬក៏ទុកហ្នឹងតែចុះយើងយល់បានអំពីការស្ដាប់ព្រះអង្គនឹងតែម្ដងឯតើអញ្ចឹងសូលគ្រូចង់សួរថាប្រសិនបើអ្នកទាំងឡាយឃើញនៅសេចក្តីនោះហើយឃើញនៅសេចក្តីនោះហ្នឹងគឺចង់បញ្ជាក់អំពីវត្តដកថាហ្នឹងឯងចង់បញ្ជាក់អំពីចិកិច្ឆាបរមារោគាសង្ខារាបរមាទុក្ខាហ្នឹងគឺអាចឃើញនៅសេចក្តីនោះហ្នឹងឃើញនៅសេចក្តីនោះហើយអាចឃើញនៅព្រះនិព្វានបានហ្នឹងពាក្យថាឃើញហ្នឹងឃើញនៅអីឬក៏ថាបើអាត្មាគិតថាព្រះអង្គសំដែងឲ្យយើងយល់ក៏ពិតមែនហើយប៉ុន្តែបើចុះបើយើងឃើញដោយខ្លួនយើងណាចង់និយាយថាយើងឃើញដោយខ្លួនយើងបើយើងឃើញតាមព្រះអង្គសង្វេកតាមព្រះអង្គអញ្ចឹងបើឃើញដោយខ្លួនឯងហើយរួចដោយខ្លួនឯងហ្នឹងថាឃើញយ៉ាងទេព្រះគ្រូចាំមិនត្រូវនិយាយអញ្ចឹងទេចំពោះអាខ្លួនឃ្លាបាបទី3ហ្នឹងគឺសម្ដៅអាហ្នឹងបដោតទៅយកវិបស្សនាហើយគន្តែខ្ញុំកណាមានយកទៅយកកន្លែងហ្នឹងថាជាវិបស្សនាមានបដិសេធណាយថាភូតាហ្នឹងគឺវិបស្សនាញាណគន្តែខ្ញុំកណាក៏បញ្ជាក់ថាដែលព្រះអង្គទោះសំដែងមកសេចក្តីសេចក្តីឃ្លានគឺជារោគដែលយ៉ាងក្រៃលែងសង្ខារទាំងឡាយគឺជាទុក្ខដែលយ៉ាងក្រៃលែងយើងស្ដាប់ប្រពន្ធនឹងទៅយើងកំណត់ថាព្រះអស់របស់ព្រះអង្គទ្រង់សំដែងអំពីអីឃើញទេនឹងក្រណប៉ុណ្ណឹងគឺក៏មកចូលបាទទី3ទៀតនោះព្រោះថាបាទទី3ខ្ញុំកណាអត់នឹងសម្ដៅយកវិបស្សនាអានេះណាដូច្នោះតើយើងកំណត់ថាជាទុកតាមព្រះអង្គដែរឬទេអានេះគឺនឹងដឹកស្ដាប់ទៅណាតើយើងកំណត់ថាឥឡូវនេះទុកឬក៏សត្វពីព្រោះឥឡូវនេះយើងមានឃ្លានដែរយើងមានដែរតើយើងថាអូអាឃ្លានអាសេកនេះព្រះអង្គសម្ដែងថាជាទុកតាឃើញទេនេះការយល់អំពីការទទួលព្រះធម៌ពីព្រះអង្គមកយើងអាចយល់យើងអាចកំណត់បានអញ្ចឹងតើហើយអសភាពទាំងអស់ហ្នឹងដែលតាមពិចារណាតាមព្រះអង្គអញ្ចឹងអាហ្នឹងគេហៅថាសតមយៈបញ្ញាដូច្នេះអាចទាញសេចក្តីຕົកបានជាឧបនិស្ស័យហើយដែលបានស្ដាប់នៅធម៌របស់ព្រះអង្គអូព្រះអង្គសម្ដែងអំពីរឿងពិតតើក្នុងជីវិតអញ្ចឹងបើព្រះអង្គទ្រង់សម្ដែងថាពិតនិព្វានជាសេចក្តីសុខដ៏យ៉ាងក្រៃលែងអញ្ចឹងអាធម្មអញត្រូវតែយល់ព្រះអង្គជាទីពឹងជាទីរលឹកឃើញទេអញ្ចឹងបានចូលទៅរត់ទៅរស់ព្រះអង្គវិញគុណចាស់ដែលធ្លាប់ឮថាស្ដាប់ធម៌របស់ព្រះអង្គដល់ស្ដាប់ធម៌ព្រះអង្គទៅជ្រះថ្លាក៏តាមទៅបួសមានដែរអានោះមានតើហើយអ្នកដែលទៅបួសយ៉ាងម៉េចឃើញថាបួសហ្នឹងដើម្បីអន្សមសុបាយឬដើម្បីឃើញទុក្ខអានោះអញ្ចឹងគុណចាស់អានោះវាសទ្ធាហ្នឹងវាមានចំណុចតែកន្លែងហ្នឹងឯងហេតុអីបានជាខ្ញុំកណាបដិសេធអំពីបញ្ញានៅក្នុងវិបស្សនាពីព្រោះយថាភូតញ្ញានេះវានៅខាងក្រៅនៅខាងមុខនោះទៀតណោះវាមិនចាប់វិបស្សនាពីសទ្ធានឹងទេមិនអញ្ចឹងគង់ចាយើងគិតមកខ្សែធរណាយថាភូតញ្ញាណោះនៅណោះនៅខាងមុខនោះទៀតណោះអញ្ចឹងសទ្ធានឹងមិនអាចបញ្ចូលជាមួយនឹងវិបស្សនាញាណបានទេគឺសទ្ធាដែលកើត
ឡើងមកដែលបានស្ដាប់នៅធម៌របស់ព្រះអង្គដែលព្រះអង្គបង្ហាញអំពីវត្តៈគឺជាតុអានឹងគឺយើងស្ដាប់យល់បើយើងស្ដាប់ធម៌របស់ព្រះអង្គដូចជាលោកតាលោកជាអីជាដើមអមតាស្ដាប់រឿងលោកគ្រូអគ្គលោករតនេមកស្ដាប់ចូលរឿងអូយបរោះណានេះតួអង្គជាតួអង្គនេះអត់មានកំណត់ដឹងថាជាទុកទេក្រាន់តែពីរស់ក្នុងរឿងទេនេះអត់មានសេចក្តីទុកដើម្បីជាឧបនិស្ស័យនៃសទ្ធាបានទេតោះយើងស្ដាប់នឹងតោះស្ដាប់ថារឿងរ៉ាវនេះព្រះអង្គទ្រង់សម្ដែងអំពីរឿងទុកទៅណោះតន្យតន្ទងតួអង្គនេះតួអង្គនោះតួអង្គនេះអញ្ចឹងអញ្ចោះរឿងប្រកបបច្ចៈមិនអីអីមិនមិនគឺយើងស្ដាប់រួចហើយយើងឃើញថាអូព្រះអង្គទ្រង់សម្ដែងអំពីរឿងទុកទៅបានជាព្រះអង្គទ្រង់សម្ដែងរឿងដែរអញ្ចឹងបានសទ្ធាដែលកើតឡើងនឹងមានទុកមកជាមកមានសេចក្តីទុកមកជាឧបនិស្ស័យមកជាបច្ច័យអញ្ចឹងអញ្ចឹងយើងសិក្សានៅក្នុងនេះក៏ដែរបើយើងមានកំណត់នៅប្រអស់របស់ព្រះអង្គថាជាទុកទេដូចេះអត់មានសទ្ធាកើតឡើងទេគឺគ្រាន់តែដោយប្រគំម្ចាស់ថាជ្រះថ្លាអីអីអីនឹងឯងស្ដាប់ទៅទាំងទាំងគាត់តែអត់មានសទ្ធាដែលមានសេចក្តីទុកជាឧបនិស្ស័យទេអានណាហើយកណាអត់មានសទ្ធាដែលមានសេចក្តីទុកជាឧបនិស្ស័យទេតើមានបីតិដែលកើតពីសទ្ធាមកពីណាដូច្នេះរហូតដល់វិបស្សនាកើតមកពីណាអានឹងអញ្ចឹងគឺអញ្ចឹងអញ្ចឹងបើនៅក្នុងឧបនិស្សៈសោតយើងរាប់អំពីតដែលឡោមនិងអនឡោមហ្នឹងហ្នឹងថារាប់ត្រឹមពីទុកអញ្ចឹងត្រង់ត្រាំបើតុកអញ្ចឹងដោយនៅក្នុងអង្គតរនិកាយដែលថ្មបានលើកឡើងតកតូននឹងសង្វេកហ្នឹងសង្វេកហ្នឹងវាមិនជាតុកសង្វេកហ្នឹងសង្វេកទៅលើអីសង្វេកទៅលើតួសង្ខារធម៌ទាំងឡាយហ្នឹងមិនទៀងនឹងឯងជាតុកតែនៅក្នុងនៃនោះហើយនៅក្នុងនៃឧបនិស្សសោតហ្នឹងគឺគេថាហេតុហ្នឹងវាដូចគ្នាប៉ុន្តែសួរថាតើវាមានផលខុសគ្នាយ៉ាងម៉េចខ្ញុំមានបដិសេធប្រអស់របស់លោកម្ចាស់ទេដែលថាសង្វេគធហ្នឹងក៏តែយើងចង់និយាយអំពីរឿងសទ្ធាហើយសង្វេគធវាជាតួបញ្ញាវាជាតួជាតិវាជាតួញាណមួយដែលវាត្រូវប្រកបជាមួយនឹងអតបៈដែលមានវត្តដាក់នឹងឯងមកជាអារម្មណ៍អញ្ចឹងទៅវាបែកអំពីអកតសៃធរដែលយើងកំពុងនិយាយថាសទ្ធាដែលមានសេចក្តីទុកជាឧបនិស្ស័យយើងគាត់ចឹងណាណែអាត្មាក៏បានបញ្ជាក់ថាសទ្ធាហេតុនៃសទ្ធា3យ៉ាងហើយនៃសទ្ធា3យ៉ាងហ្នឹងបើយើងនិយាយអំពីសទ្ធាជាឧបនិស្ស័យនៃទុកនិយាយពីឧបនិស្ស័យគឺមានន័យថាសទ្ធាកើតឡើងគឺព្រោះទុកនឹងឯងជាហេតុតាំងនិយាយអញ្ចឹងគ្រូមានទុកនឹងឯងជាហេតុអញ្ចឹងអាត្មាគាត់ចង់ឆ្លេចហើយចង់បញ្ជាក់ថានៅក្នុងអង្គតរនិកាយដែលបានសម្ដែងរៀបរាប់ដូចនៅក្នុងឧបនិស្សសោតទេប៉ុន្តែប្រសិនណាបុសទ្ធាកើតឡើងតកតងនឹងសង្វេកតកតងនឹងការស្ដាប់
ហើយតកតងនឹងការជ្រះថ្លានៅក្នុងការបដិបត្តិរបស់សមណៈនៅក្នុងព្រះសាសនានឹងបង្អោនចិត្តរួចចាក់សេចក្តីຕົកអញ្ចឹងណាបង្អោនចិត្តរួចចាក់សេចក្តីຕົកតើវាផ្សេងអំពីការកសាងសទ្ធានៅក្នុងបដិសសោតទៅនៅសួរលក្ខណៈផ្លែកអញ្ចឹងទេមានជាសួរនេះទេព្រោះអាត្មាស្ដាប់លោកគ្រូអញ្ចឹងទៅគាត់នៅឃើញយោះអាហ្នឹងរឿងយោះរឿងអីហ្នឹងតែតកតងនៅកន្លែងនេះវីវោណាស់វីវោណាស់ដើរទៅជួបព្រះអង្គអញ្ចឹងព្រះអង្គលោកសម្ដែងថាកន្លែងនេះមិនវីវោទេអ្នកចូលបញ្ចោះអញ្ចឹងទៅស្ដាប់ធោអីជ្រះថ្លាបានសម្រេចសោតតារហូតទៅដល់អរហត្តផលជាដើមអញ្ចឹងទៅអញ្ចឹងគ្រូក៏អញ្ចឹងប៉ុណ្ណឹងជោះហ្នឹងហើយតើមានយោបល់បានច្រើនទៅយើងកាន់តែមានគំនិតច្រើនឡើងច្រើនណាស់គុណាសូមអរគុណលោកចាស់ហើយសូមអរគុណបងដល់លោកគ្រូទាំងណាសូមកញ្ញាចូលរួមនៅក្នុងនៃនេះខ្ញុំគណាសម្បត្តិបានស្ដាប់បានថាដូចជាប្រសាសន៍របស់លោកគ្រូជាម្ចាស់លោកបានលើកថាគណៈកាលបើបានស្ដាប់នៅព្រះធម៌ដែលព្រះអង្គប្រសំដែងអំពីទុក្ខនៅក្នុងវត្តដាក់នឹងឯងណាហើយក៏បានពិចារណាទៅក៏សទ្ធានឹងឯងកើតឡើងណាព្រោះអាស្រ័យការបានស្ដាប់ពីពីរឿងទុក្ខនឹងឯងណាដូច្នេះទុក្ខនឹងឯងវាជាឧបនិស្សយបច្ច័យដល់សទ្ធាណាថាលោកគ្រូហើយគុណចាស់ក៏លើកឡើងតាក់ទងជាមួយនៅក្នុងរឿងណាសង្វេគវត្ថុណាតើជាហេតុនៃសទ្ធាដែរឬទេណាអានឹងក៏ជាហេតុនឹងហើយគុណចាស់មិនខុសអីទេដូចជាយើងសិក្សានៅក្នុងរឿងមួយណាដូចជានៅក្នុងរឿងពហុបតកថេរីគណៈក្រោយពេលដែលចែកទ្រព្យឲ្យកូនទាំង16នាក់ដល់14នាក់គណៈហើយ14នាក់ហ្នឹងទាំងប្តីនិងប្រពន្ធទៀតវា28ដែរណាដល់ទៅទៅនៅផ្ទះគេមួយគេថាមិនកើតទេដូចចែកទ្រព្យគេពីរចំណែកនិយាយទៅក៏ដូចថាធ្វើឲ្យឈឺចិត្តដែរណានឹងអាសភាពនៃការឈឺចិត្តទាស់ចិត្តមួម៉ៅដោយថាវាមិនបានដូចបំណងនឹងឯងណាគិតទៅថានៅទីនេះមិនបានទេមានតែទៅបួសណាហ្នឹងគណៈដូច្នេះអាតំណើនៃសេចក្តីទុក្ខនឹងឯងដែលវាជាបច្ច័យធ្វើឲ្យសទ្ធានឹងកើតឡើងចេញចាក់ផ្ទះទៅបួសហ្នឹងគណៈអាហ្នឹងចង់និយាយថាអត្តនៃឧបនិស្សៈសោតដែលព្រះអង្គសម្ដែងថាទុក្ខនឹងឯងជាបច្ច័យដល់សទ្ធាគណៈដូចខ្ញុំណាអាននៅក្នុងអត្តកថាមិញថាបាត់ថាទុក្ខังណាណាឈ្មោះថាទុក្ខដែលប្រព្រឹត្តទៅក្នុងវត្តដាក់នេះឯងដែលជាបច្ច័យដល់សទ្ធាគឺការជឿនឹងគណៈនឹងអញ្ចឹងហើយដូចយើងខ្លះនឹងដូចបងដែលធម្មចារជាចំណិតមានប្រសាសន៍មិនអញ្ចឹងថាដូចជាមានការស្លាប់កូនស្លាប់ចៅឬក៏ថាបែកបាក់ព្រាត់ប្រាស់ភរិយាស្វាមីអីអញ្ចឹងទៅណាអញ្ចឹងវាដល់តាទីក្តីຕົកនឹងវាញោមញីខ្លាំងទៅគិតទៅថាមានតែទៅរៀនធម៌មានស្ដាប់ធម៌ឯងខ្លាច់
ក្រែងលោព្រះធម៌ណែជួយដោះស្រាយសេចក្តីទុក្ខនឹងបានហើយក៏មានដំណើរមកហាក់ដំណើរដែលមកស្ដាប់ធម៌ហ្នឹងមិនមកទាំងទោសៈទេគឺបានតែមានសទ្ធាមួយជាឧបនិស្សយបច្ច័យហ្នឹងឯងណាអាសេចក្តីជឿមួយគិតថាបើបានស្ដាប់ធម៌ប្រហែលជាបានរួចផុតចាកសេចក្តីទុក្ខកង្វល់ហ្នឹងអាហ្នឹងណាហើយមិនទាន់លូកអីចូលទៅដល់ក្នុងទុក្ខអរិយសច្ចៈទេព្រោះដែលអាចទៅដឹងទុក្ខអរិយសច្ចៈនេះក៏ដោយសារតែការឃើញអាសភាពប្រែប្រួលមិនទៀងទាត់ណាមានសភាពកើតទៅចាស់ទៅឈឺស្លាប់នឹងហើយក៏ណាអញ្ចឹងអានឹងខ្ញុំក៏ណាក្រាចូលរួមប៉ុណ្ណឹងទេហើយខ្វះខាតលោកគ្រូណាអរគុណថានៅប្រទេសបារាំងមានមនុស្សងាប់តែមានកូនងាប់តែមានការប្រប្រាស់វត្ថុអីមានដែរតើអ្នកនឹងកើតសទ្ធាដែរកើតសទ្ធានៅក្នុងឧបនិស្សៈសោតឯងដែរហេតុដូច្នេះសទ្ធានៅក្នុងទីនេះគឺសទ្ធាសុខសួននៅក្នុងគុណរបស់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃបើអត់ចូលនឹងទេអត់អាចជាឧបនិស្ស័យរហូតដល់ខយញ្ញាណបានទេនឹងអញ្ចឹងណាមិនមែនថាអោះឲ្យតែទុកសទ្ធានឹងមកទាំងអស់អត់មែនទេអញ្ចឹងបានថាយើងឃើញសទ្ធានឹងឧបសៈសោតនោះវាមិនមែនជាសទ្ធាចេតសិកធម្មតាហ្នឹងទេគឺជាសទ្ធាមួយដែលជារបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គផ្ដល់ឲ្យពុទ្ធបរិស័ទមានអញ្ចឹងថាបងហើយបើយើងស្ដាប់នៅធម៌របស់ព្រះអង្គបើមិនបានសទ្ធានឹងទេអត់ទៅទេអត់មានទៅរកវិបស្សនាឯកកើតទេសូមបីទៅគុណម្ចាស់ចូលមកបួសនឹងកូនចាបើសិនជាសទ្ធានឹងអត់កើតទេអត់ទៅរកវិបស្សនាទេគឺនៅក្រឹងនៅនឹងឯងអុយអត់ព្រមទៅមកពីអាការជឿជាក់នៅក្នុងគុណរបស់ព្រះពុទ្ធនឹងគឺវាអត់មកតមនឹងអញ្ចឹងបានជាសេចក្តីនឹងយើងត្រូវឆ្លិឆ្លីឲ្យមែនតើអញ្ចឹងខ្ញុំប្រើពាក្យនឹងច្រើនហើយខ្ញុំថាសទ្ធានឹងជាសទ្ធាពិសេសរបស់ព្រះសម្មាសម្ពុទ្ធនឹងប្រើច្រើនឆ្នាំហើយក៏ប៉ុន្តែឃើញប្អូននិតសាសួរខ្ញុំម្ដងនៅក្រោយវត្តភ្នំតូចម្ដងណាតើសទ្ធានឹងយ៉ាងម៉េចខ្ញុំចេះប្រើថាសទ្ធាពិសេសទីវិស័យនឹងមានន័យថាគឺសទ្ធាដែលបានមកអំពីការដែលយើងយល់នៅក្នុងការណែនាំរបស់ព្រះសម្មាសម្ពុទ្ធអានេះបានដោះសទ្ធានឹងនឹងអាចទៅជាឧបនិស្ស័យរហូតដល់វិបស្សនាបានបើអត់មានទេគ្រឹងនៅនឹងឯងអត់ទៅរួចទេនឹងអញ្ចឹងហើយយើងទាំងអស់គ្នានឹងក៏ដូចគ្នាអញ្ចឹងដែរបើសិនជាយើងស្ដាប់យើងជឿពុទ្ធជឿព្រះធម៌មែនក៏ប៉ុន្តែគឺមិនត្រូវនឹងសទ្ធាដែលព្រះអង្គទ្រង់សម្ដែងនឹងទេគឺគ្រឹងនៅនឹងឯងអត់មានទៅមុខទៅក្រោយទេហ្នឹងអានឹងជឿពោះរឿងសទ្ធាហ្នឹងគឺយើងត្រូវឲ្យមុតមាំឃើញអ្នកខ្លះយើងឃើញមើលដល់តែពេលគេជឿពុទ្ធខ្លាំងក្លាមែនតើគេឃើញជីវិតនេះថោកជាងធម៌ទេ
ជីវិតនេះថោកជាងធម៌របស់ព្រះអង្គទេក៏តែយើងយល់ជីវិតនឹងឯងគឺថាកំពូលនៃយើងស្អីឡើងអត់ទេអត់ទេទាំងរីជីវិតយើងរួញហើយហ៊ានធ្វើទេក៏តែសទ្ធាដែលយើងត្រូវនិយាយនេះដឹកកើតនេះគឺសទ្ធាហ្នឹងគឺមុតមមជាមួយនឹងព្រះសម្មាសម្ពុទ្ធអីគឺថាសូមបីតែជីវិតហ្នឹងគឺថាជារបស់ថោកបំផុតជាមួយនឹងធម៌របស់ព្រះសម្មាសម្ពុទ្ធកុំបាច់និយាយអំពីរឿងបរិខាលៀបសការៈឯណាមកនោះនោះចឹងសិក្ដីនេះមើលព្រះអង្គគ្រូចុតិធម្មោទុតិនិមន្តមកគុំចាស់ចាប់សិក្ដីបានណាលោកចឹងណាហើយសោតនឹងធ្លាប់បានឃើញហើយអត់ដឹងរឿងទីជ័យច្បាស់អឺចង់ទីជ័យអំពីរឿងថាសទ្ធានោះប្រគុណគុំចាស់អឺលោកកូននោះលោកលោកមានសំណួរសាកសួរថាតើសទ្ធាដែលមានទុកនឹងឯងជាឧបនិស័យជាហេតុតើលោកគ្រូឲ្យលោកគ្រូនឹងវាយល់ម្ដងទៀតថាតើនឹងរបៀបណាសភាពណាអញ្ចឹងបានជាយោបញ្ហានឹងយោមកទៅជែកគ្នាលោកចាណានឹងអញ្ចឹងអញ្ចឹងគុណចាស់ចាប់សេចក្តីបានបើមិនតាន់បាននេះចេះតែតទៅទៀតទៅនឹងនិមន្តអញ្ចឹងគាត់ជួយនិមន្តហើយសូមស្គរញ្ញាពីលោកគ្រូជាធេរៈសូមក្រាបថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រ័យដោយស្ដីគោរពហើយសូមក្រាបថ្វាយបង្គំចំពោះព្រះធេរៈគ្រប់ព្រះអង្គសូមចម្រើនពរចំពោះលោកគ្រូគ្រប់រូបមានលោកគ្រូធម្មបណ្ឌិតជាប្រធានដោយស្ដីជ្រះថ្លាសូមចម្រើនពរព្រះបរិស័ទទាំងអស់មកភាពចូលរួមក្រោយគេហ្នឹងគឺអត់បានចាប់ឲ្យសពគ្រប់ចឹងទៅទាំងការសំដែងក៏ជាក់ជាមិនចំចំណុចច្រើនប៉ុន្តែថ្មភាពក្រណែចង់ចូលរួមអំពីសទ្ធាពិសេសពាក្យថាសទ្ធាពិសេសហ្នឹងឆ្នាំមុនដូចជាបានសន្ទនាម្ដងដែរថ្មក៏ដូចជាបានចូលរួមណាតែពាក្យនេះយើងប្រើចឹងទៅសំបីតែនៅក្នុងសិលក៏ដូចគ្នាដែរដូចជាលោកកំណត់ថាសិលហើយនឹងអធិសិលណាមានសិលធម្មតាជាមួយនឹងសិលក្រៃលែងបានលោកប្រាប់ថាសិល5ដែលមានទូទៅដែលសប្បុរសបញ្ញត្តិដើម្បីអាយុវែងជាដើមហ្នឹងសិលហ្នឹងលោកហៅថាសិលធម្មតាក្រៅពុទ្ធសាសនាក៏គង់តែគេរកឃើញសិលនឹងដែរសម័យណាអត់ពុទ្ធសាសនាអ្នកណាមានសប្បុរសមានអីក៏គង់តែមានសិលនឹងដែរអញ្ចឹងសិលដែលមានទូទៅអញ្ចឹងគេហៅថាសិលធម្មតាប៉ុន្តែលោកខាយពាក្យថាអធិសិលសិលដល់ក្រៃលែងពាក្យថាក្រៃលែងនេះគឺយើងប្រែម្យ៉ាងទៅជើងថាពិសេសឬក៏យ៉ាងម៉េចក៏បានដែរគឺមានន័យថាសិលនឹងវាលើសពីសិលធម្មតាសិលនឹងបែបនេះគឺលោកប្រាប់ថាបានដល់សិលដែលមាននៅក្នុងពុទ្ធសាសនាព្រោះអីព្រោះសិលនឹងគឺប្រព្រឹត្តទៅដើម្បីបានព្រះនិព្វានអញ្ចឹងគឺថាបុគ្គលបើអត់មានសិលបរិសុទ្ធទេមិនអាចទៅកាន់ព្រះនិព្វានបានព្រោះហេតុណាហេតុនោះទើបសិលនឹងឯងលោកហៅថាអធិសិលគឺជាសិលដ៏ក្រៃលែងដែលអាចជំរុញបុគ្គលឲ្យទៅព្រះនិព្វានបាននឹងគឺលោកមានបញ្យលអញ្ចឹងក្លឹបឃើញក្នុងកម្ពីនឹងហៅថាអធិសិល
ចាំបកមកវិញសំបីសទ្ធាហ្នឹងក៏ដូចគ្នាដែរដែលលោកគ្រូធ្លាប់បានបញ្ជាក់ហើយថាសទ្ធាចេតសិកយើងរៀនតាមព្រះអភិធម្មក្រមចេតសិកហ្នឹងគឺជាសោភណៈចេតសិកប៉ុន្តែសោភណៈហ្នឹងជាកតិចេឬក៏សាធនៈសាធារណៈអីគេណាគឺជាសាធារណៈចេតសិកណាជាសោភណៈធัวបងសទ្ធានឹងជាសោភណៈមិនត្រឹមតែជាធัวល្អប៉ុណ្ណឹងទៀតគឺជាសោភណៈហើយសាធារណៈទៀតគឺថាទូទៅទាំងអស់ឲ្យតែសោភណៈចិត្តគឺដាច់ខាត់មានសទ្ធាបរទេសអាមេរិកកាំងអូស្ត្រាលីឬក៏ដោយហើយទៅសំបីតែសតិរិឆានឲ្យតែកុសលចិត្តកើតឡើងពេលនោះគឺមានសទ្ធាមានសទ្ធានឹងញោមមានសទ្ធាចិត្តស័កព្រោះក្នុងអភិធម្មបានហើយតែសោភណៈគឺថាសទ្ធាត្រូវតែកើតរួមអញ្ចឹងនៅពេលដែលសត្វនឹងឯងវាមានមេត្តាទៅរកគ្នាពេលនោះសោភណៈចិត្តហ៎អញ្ចឹងខណៈនោះក៏ត្រូវមានសទ្ធាដែរអាហ្នឹងគឺសទ្ធាសោភណៈទូទៅប៉ុន្តែសទ្ធាពិសេសដែលលោកគ្រូសំដែងហ្នឹងគឺជាសទ្ធាមួយដែលប្រព្រឹត្តទៅដើម្បីបានលោកុត្តរៈដោយលោកគ្រូបានរៀបរាប់អញ្ចឹងនៅក្នុងកាពីលោកប្រើពាក្យម្យ៉ាងទៀតហៅថាបខន្តនៈសទ្ធាអត្ថកថាអភិធម្មលោកខែថាបខន្តនៈសទ្ធាសទ្ធាដែលស្ទុះទៅនឹងយ៉ាងម៉េចស្ទុះទៅនឹងយ៉ាងណាទៅប្រាប់ថាដូចជាមេទឹកកាលណាបើចូលក្នុងសង្គ្រាមអញ្ចឹងមានពួកសត្រូវមានអីទៅស្ទុះទៅរុក្ខតពេលជួបទឹកផ្សេងខ្លាំងនឹងឯងជួបទឹកទៅមានសត្វមានស្អីឆ្លាមកកឲ្យកាយកាយទៅប៉ុន្តែសត្វនឹងនៅតែបលកាត់សត្រូវកាត់ក្រពើកាត់ពួកត្រីកាយកាយនឹងបានស្ទុះទៅហើយអាចញោមញីនៅពួកសត្វទាំងអស់នឹងគឺថាសម្លាប់សត្វទាំងអស់នឹងបានហើយនាំកូនចៅឆ្លងទៅយ៉ាងណាសំបីសធានឹងក៏ដូចគ្នាមានលក្ខណៈយ៉ាងម៉េចគឺថាស្ទុះទៅណាស្ទុះទៅអំពីត្រើយនេះទៅកាន់ត្រើយដតៃទៀតដោយការញោមញីពួកសត្រូវគឺកិលេសថាកិលេសវាធ្វើឲ្យយើងតេទៀមវាធ្វើឲ្យយើងចំពាក់ចំពិនឬក៏វាធ្វើឲ្យយើងមិនអាចឃើញច្បាស់ប៉ុន្តែសធានេះគឺជាធម្មជាតិទៅមុនជាបខន្តនៈគឺថាស្ទុះទៅពុះពីញោមញីពួកសត្រូវទាំងអស់នោះដូចជាមេតបខ្លាំងអញ្ចឹងទៅកាប់ចាក់សម្លាប់ពួកកពើពួកឆ្លាមកឲ្យដឹកនាំទឹកឆ្លងទន្លេហ្នឹងអាហ្នឹងគឺនៅក្នុងគម្ពីរលោកបានសម្ដែងឲ្យស្មារតីភាពនឹកចាប់អារម្មណ៍អញ្ចឹងឲ្យដូចប្រសាសន៍លោកគ្រូអញ្ចឹងគឺថាសទ្ធាហ្នឹងគឺវាមិនមែនឲ្យតែសទ្ធាសុទ្ធតែអាចនាំចេញអំពីសេចក្តីទុកបានទេណាគឺតើតែសទ្ធាណាដែលព្រះមានពភិកទ្រង់បំណងចោកសទ្ធាដែលប្រកបដោយបញ្ញាហ្នឹងហើយមួយទៀតតទៅនឹងរឿងអីគេមួយទៀតនោះអូប៉ុប៉ុហើយនៅឃើញរឿងຕົកຕົកជាឧបនិស្ស័យនៃសទ្ធានៅក្នុងនោះក៏មានបញ្ជាក់ដែរថាតើសេចក្តីຕົកសត្វតែនាំឲ្យកើតសទ្ធាឬថាដោយលោកគ្រូឧទាហរណ៍អញ្ចឹងគឺថាមែនទេអ្នកខ្លះក្លាប់លើផឹកស្រាបំបត្តិទុកអ្នកហ្នឹងក៏ទុកមានសេចក្តីទុកបៀតបៀនប៉ុន្តែដល់ពេលទុកបៀតបៀនទៅអត់មានយោនិសមអ្នកសការៈអត់មានបច្ច័យអីផ្សេងជួយជ្រោមជ្រែងទៅជាគិតខុសទៅផឹកស្រាបំបត្តិទុកទៅឬក៏អ្នកខ្លះក៏ទុកហើយ
ចងកលោតទឹកអីចឹងទៅអាហ្នឹងគឺថាមិនមែនសតតែជាហេតុនៃសទ្ធាទេប៉ុន្តែសេចក្តីຕົកហ្នឹងក៏គង់បានមកជាហេតុនៃសទ្ធាព្រោះយោនិសោមនិស្ការៈព្រោះការបានសិក្សាបានស្ដាប់ចឹងថាទៀតអត់មានអីច្រើនទេកណ្ណចូលរួមប៉ុណ្ណឹងទៅចាប់កតុយចាប់ក្បាលបានចឹងសូមអធិស្ស្រ័យណាសូមអនុមោទនីចឹងតាមព្រះអង្គនេះព្រះអង្គគ្រូរតនាមកមិញហ្នឹងចឹងសធាហ្នឹងមិនជាសធានៅក្នុងសធានុសារីមិនជាសធានៅក្នុងវិបស្សនាអីទេមែនទេលោកចាស់ណាកណាគឺសធាដែលកើតនៅក្នុងកាមវចរៈកុសលចិត្តនឹងឯងក៏ប៉ុន្តែដែលមានសេចក្តីទុកមកជាឧបនិស្ស័យណាក៏តែមានសេចក្តីទុកដែរក៏តែមកបានជាសទ្ធាដែរក៏ប៉ុន្តែសទ្ធាហ្នឹងក៏មិនដូចសទ្ធាដែលព្រះអង្គទ្រង់សម្ដែងនៅក្នុងឧបនិស្សសោដែរដោយឧទាហរណ៍ដូចជាលោកអ្នកដែលកាន់សាសនាដតីអញ្ចឹងលោកកូនស្រីរបស់លោកលោកមានតែម្នាក់អញ្ចឹងដល់តែកូនស្រីនឹងមានរឿងទៅក៏យកកំភ្លើងឪពុកនោះយកមកបាញ់ខ្លួនឯងអញ្ចឹងហើយកូនទៅតែនឹងកើតបានហើយជាមិនតាន់បានពីអតីតផងឈាមនឹងវាជះទៅលើកូននៅក្នុងអាក្លែងរឹងនឹងទៅហើយម្ដាយលោកពុកនឹងរត់មកមើលចុះវាស្លុតហ្នឹងចុះលោកចាស់អញ្ចឹងទៅក៏នាំទាំងកូននៅតោះចូលនៅក្នុងពហិយទៅទៅអឺធ្វើយ៉ាងម៉េចយ៉ាងម៉េចតាមសាសនាគេដល់ទេអញ្ចឹងទៅដូច្នេះគង់នឹងមានសទ្ធាកើតឡើងដែរដោយសារមានសេចក្តីទុកនឹងមកអញ្ចឹងគង់តែសទ្ធានឹងត្រូវនឹងសទ្ធាដែលព្រះអង្គទ្រង់សម្ដែងនៅក្នុងឧបនិស្សសោតាអានឹងអញ្ចឹងបានជាយើងត្រូវគិតឲ្យបានល្អល្អជាងពួកយើងរាល់ថ្ងៃដែលយើងជឿជាក់ថាមានសេចក្តីទុកមកខ្លះហើយក៏ប៉ុន្តែមិនដឹងជាសទ្ធាដែលកើតនៅក្នុងសន្តានចិត្តរបស់យើងណាទៅដូចសទ្ធានៅក្នុងឧបនិស្សសោតដែរឬទេណាអានឹងអញ្ចឹងហើយបើសិនជាវាមិនមែនជាសទ្ធានៅក្នុងឧបនិស្សសោតទេអញ្ចឹងវាមិនអាចរុញច្រានញ៉ាំងឲ្យកុំនិយាយរហូតដល់វិបស្សនាកើតឡើងសូម្បីតែបីទេនឹងបាមួយជាហ្នឹងសិនតែយើងអត់ទាំងដឹងហ្នឹងយើងអត់ទាំងដឹងថាសភាពយ៉ាងម៉េចដែលជាបាមួយជាសភាពយ៉ាងម៉េចដែលជាបីទេហើយចំពោះបៃតេនេះយើងក្រែងយើងស្គាល់តែរបៀបអញ្ចឹងទេឧទាមថារកស៊ីទៅវាចំណេញនឹកឃើញតែញ៉ៃវៃវ៉ាន់ហ្នឹងចំណេញបន្តិចតួចហ្នឹងគាត់តែដល់តែពេលវាបានចំណេញមកវាលឹះវាកម្រងការដែលយើងបានគិតនឹងទៀតអញ្ចឹងទៅសប្បាយចិត្តដែរហើយតែសពតែមានសោមនស្សអញ្ចឹងមានបៃតេដែរមានវាមានអបៃតេខ្លះយើងសង្កល់អញ្ចឹងទេតែអាដែល
ដែលបៃតេដែលកើតអំពីសទ្ធាជាឧបនិស្ស័យនេះអានេះអានេះដែលយើងត្រូវពិនិត្យពិចារណាដែលយើងត្រូវស្គាល់ដែលយើងត្រូវដឹងបើយើងបើខ្លួនយើងអត់ទាំងដឹងធរនឹងទេសួរថាតើធរនឹងកើតយ៉ាងម៉េចកើតវាមានអត់មកបានជាយើងវាអត់ដឹងអានឹងគឺចង់បញ្ជាក់អញ្ចឹងខ្ញុំកណ្ដាគឺថាក្នុងគំនិតរបស់ខ្លួនរាល់ថ្ងៃហ្នឹងដែលប្រឹងប្រែងសំដែងនៅព្រះធម៌ហ្នឹងគឺថាចង់ការពារអ្វីដែលធម៌ដែលព្រះអង្គទ្រង់ត្រាស់សំដែងហ្នឹងគឺថាការពារកុំឲ្យយកទៅជាបោកជាបល់ជាមួយនឹងធម៌សាមញ្ញធម៌សាមញ្ញពីព្រោះធម៌នេះគឺជាធម៌ដែលផុតចាកទុកអញ្ចឹងមិនមែនធម្មតាទេដូច្នេះតើទៅធរនោះវាពិសេសសម្បើណាស់អញ្ចឹងចង់ធ្វើម៉េចគឺថាសូមបីទៅសទ្ធាហ្នឹងក៏មិនចង់ឲ្យជួបជួបជាមួយនឹងសទ្ធាធម្មតាដែរពីព្រោះអាចធ្វើឲ្យគេច្រឡំថាអឺធ្វើអញ្ចឹងទៅរួចផុតចាកទុកអាហ្នឹងវាអាចឲ្យគេច្រឡំបានអាហ្នឹងអញ្ចឹងចឹងសិក្ដីនេះគុណចាស់ស្របហើយមែនទេគឺថានៅក្នុងនេះគឺថាមានសេចក្តីទុកដែលមាននៅក្នុងវត្តដាក់នេះឯងដែលសត្វលោកកំពុងតែប្រឈមមុខនេះហើយដល់តែបានស្ដាប់នៅធម៌របស់ព្រះអង្គទៅក៏អាចកំណត់ថាអូនេះគឺជាទុកតាចឹងទៅក៏មានសទ្ធាកើតឡើងជឿជាក់ទៅក្នុងប្រគុណរបស់ព្រះអង្គអានឹងចឹងលោកម្ចាស់ដែលបង្កើតសំណួរនឹងអសង្ស័យហើយឬក៏នៅមានតទៅទៀតអស់ហើយកណាអញ្ចឹងបញ្ហានឹងលែងមានទៅទៀតទេណានឹងបើថាទៅទៀតវាត្រូវតលចេញសទ្ធាមួយទៀតថាតើសទ្ធាដែលជាឧបនិស្ស័យនៃបិតិបាមួយជាហ្នឹងយ៉ាងម៉េចសិតតែដេញតទៀតតែសិតតែយើងគិតលែដល់ណាយល់ទេខ្ញុំដែរណាហ្នឹងអញ្ចឹងមានសំណួរថ្មីលោកម្ចាស់ណានិមន្តគឺជានិមន្តយើងកណាសូមកាញ្ញាអំពីព្រះថេរៈគ្រប់ព្រះអង្គហើយនឹងស្ទូលដល់សំណួរសូមនមស្ការរំលឹកគុណដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពហើយនឹងសូមគោរពលោកម្ចាស់ព្រមទាំងលោកមានអាយុទាំងអស់ដែលមានមុខក្នុងសាលាសតិប្បដ្ឋានហើយទៀតសោតសូមករណពោដល់លោកគ្រូទាំងអស់គ្នាទៀតហើយសូមករណពោដល់ញាតិញោមប្រុសស្រីទាំងអស់ដែលបានខិតខំយកចិត្តទុកដាក់ស្ដាប់នៅព្រះធម៌ដែលសន្ទនាក្នុងវេលាថ្ងៃនេះចឹងតែមុននឹងអាត្មាភាពនឹងចូលសនួរការសួរលោកគ្រូបន្តិចអំពីការណែដូចជាថតក្នុងខែអនិច្ចាដើមតើណែប្រហែលថ្ងៃទៅបានឮហើយណែទៀតសតដាក់នៅប៉ុស្តិ៍ណាព្រោះអាត្មាណែខ
ធ្លាប់ស្ដាប់មកដូចមិនដែរឃើញប៉ះចុះអដែលកសែតនេះតចេះគេចាក់តាមលំដាប់ហ្នឹងអញ្ចឹងអញ្ចឹងទៅវាអត់តន់ដល់អត់តែអេអត់ទៀងនេះគេចាក់តាមលេខបន្តមកអេគ្រប់តប៉ុងអញ្ចឹងគាត់តែចាក់តាមលំដាប់លេខតាមលំដាប់លេខចាអាត្មាតាមពីសិក្សារៀនសូត្រដូចស្ដាប់ទៅប៉ះចុះហ្នឹងហើយអាត្មាតាមស្ដាប់ដែរណាដូចជាអ្នកប៉ុសកល្យាណមិត្តអីអ្នកធေါ်តាមពីព្រឹករហូតដល់ល្ងាចម៉ោង4អីហើយទៀតសោតប៉ុសផ្សេងផ្សេងស្ដាប់ដែរអត់ឮពីព្រោះអញ្ចឹងពីព្រោះប៉ុសរបស់ខ្ញុំកណ្ណាហ្នឹងអឺវាមានសបោតឲ្យលោកគ្រូអក្យទេគឺថាខេតហ្នឹងមាននៅខេតបាត់ដំបងមួយប្រទេសមានជ័យមួយហើយខេតសៀមរាបទៅគេដាក់បានប្រហែលជាមួយខែនេះទេហើយនៅខាងកំពង់សោមមែនោះគេដាក់បានប្រមាណខែគេឈប់ដាក់ទៅវិញហើយនឹងហើយឃើញមកខាងកពួតនឹងមួយតែប៉ុណ្ណឹងអញ្ចឹងទៅអតិចង់បជាចង់បជាថាបើសិនជាច្រើនប៉ុសព្រោះថានៅក្នុងខេត្តវាមានច្រើនប៉ុសអញ្ចឹងប៉ុសនេះយើងដាក់ធមុនមុននឹងទៅហើយប៉ុសនេះដាក់ធថ្មីថ្មីអីចឹងទៅណាលោកចាស់វាអាចរំលែកអញ្ចឹងបានដល់វាយើងខ្សត់ខ្សោយអញ្ចឹងអញ្ចឹងទៅក៏ដាក់តាមលំដាប់អញ្ចឹងទៅហ្នឹងហើយអញ្ចឹងទៅអរងចាំហ្នឹងបែបយូរឆ្នាំហើយរំដល់ដល់រួមទៅផ្លេចទៀតបាទហ្នឹងគណៈគណៈសូម3សូម្បីតែទៅសំដែងនៅបារាំងហ្នឹងមិនតាន់បានយកដាក់មក2ឆ្នាំហើយហ្នឹងមានធေါ်ដែលគេសាកសួរនៅបារាំងអីហ្នឹងបាទកណាកណានេះហ្នឹងហើយចឹងសំណួរថ្មីគឺសំណួរនោះគឺចង់ឲ្យគ្រូខាងវិន័យបកស្រាយទៅការសិក្សារបស់អាត្មាភាពគឺការយល់ដឹងអីគឺថានៅមានក្រិតទៀតនៅឡើយទេចាំបានជួយលោកគ្រូជួយបកស្រាយដូចជានៅក្នុងវត្តអញ្ចឹងមានភរិទេសអីហើយប៉ុន្តែនៅពេលនោះដូចជាមានកិច្ចការអ្វីមួយនៅក្នុងវត្តអញ្ចឹងទៅដូចជាមានញោមអាចារ្យអីនៅក្នុងវត្តហ្នឹងឯងក៏ធ្វើការងារក្នុងវត្តហ្នឹងចឹងទេដូចជាឧបាសកឧបាសិកាអីមានទេធัวអីទៅគាត់ណែនិមន្តលោកណាក្នុងពេលនោះដូចជាលោកនៅតាមវត្តមានគាត់ផ្សេងផ្សេងឆ្ងាយពីគ្នាប្រហែលជា4 10ម៉ែត្រអីទៅឬណាឧទាហរណ៍ប៉ុណ្ណឹងចុះដល់នេះទៅគាត់អត់បានទៅណែភរិទេសទេណាគាត់មកចំពោះបុគ្គលដូចជាបុគ្គលភិក្ខុកខអីចឹងទៅដល់ពេលនោះភិក្ខុនោះបានសិក្សារៀនសូត្រវិន័យចេះដឹងខ្លះដែរក៏នឹកឃើញថាអោយទៅភរិទេសចាត់ចែងទៅ
ហើយផ្នែកមួយទៀតនោះបើសិនណាជាដូចជាមានសភាពការដូចរោគផ្ទុះប្រទេសអីរៀងដូចយ៉ាប់ពេកទៅដល់គេមកមន្តផ្ទើអីចឹងទៅតើវិខោនោះអាចណែនិមន្តតាមអាចារ្យនោះទៅទទួលផ្ទាត់អីបានដែរគឺគឺមានត្រូវទោសត្រូវវិន័យទេខុសវិន័យទេខ្ញុំឡានសូមលើកឡើងនៅបញ្ហារបស់ព្រះអង្គដែលគេយកអ្វីទៅបង្រៀនចំពោះវិខោសង្ឃនៅក្នុងវត្តយើងនោះតែគេបំឡងចំពោះបុគ្គលណាព្រះចំពោះបុគ្គលនោះហើយមិនមែនទៅជាសង្ឃទេបើគេនិមន្តចំពោះប្រទេសអានឹងទៅគេនិមន្តអង្គគេប្រគេនដល់សង្ឃនឹងឧបភពអង្គហ្នឹងបានមានសិទ្ធិក្នុងប្រទេសដែលចែកគាត់នោះអត់មានការឧទ្ទេសអត់មានថាអបឡោទេនឹងចំពោះដែលគេប្រគេនក្នុងវត្តមួយបុគ្គលសំបីគេនិមន្តក៏ដោយបើគេនិមន្តចំពោះសង្ឃអានឹងគេនិមន្តចំពោះប្រទេសនោះចង់បើគេនិមន្តចំពោះបុគ្គលទេអានឹងជាបុណ្យរបស់លោកហើយចឹងមិនណានិយាយរឿងនឹងវាមានរឿងកណ្ដាលមានច្បុកច្បងអ្នកដែរនឹងវត្តកំផែងเราធ្វើផលទេគេនិមន្តលោកអង្គណាមួយទៅឆាន់ក៏ដោយមន្តទេសនាក៏ដោយចូលជីទាំងអស់អានឹងចូលបញ្ចុលហេតុហ្នឹងហួហេតុបុណ្យរបស់បុគ្គលមួយមួយគេនិមន្តទៅរាល់ថ្ងៃក៏រាល់ថ្ងៃទៅឲ្យតែគេនិមន្តនឹងជាបុណ្យរបស់បុគ្គលនោះទេបើនិមន្តជាប្រសង់នៅលើផលទេចាន់មកផលទេចាន់អានឹងជានេតិដែលគឺគ្រប់ទទួលហើយត្រូវរៀបការរយៈបានមកប្រហែលអង្គគឺប៉ុណ្ណោះហើយវាតែតែរបស់ដៃជាគ្រូផាន់ទៅយកទុកដាក់នៅវត្តរបស់ខ្លួននៅផ្សេងគ្នាដោយគេនិមន្តបងមកគេនិមន្តចំពោះបុគ្គលសំបីទៅរាល់ថ្ងៃក៏ជាបុណ្យរបស់លោកទេនឹងកុំច្បុកច្បងគ្នាបងណាណាសូមគេប៉ុណ្ណេះទេបងហើយយ៉ាងម៉េចទៅសំមុនយកការកន្លងមកអាត្មាមានការទទួលអញ្ចឹងដែរប៉ុន្តែលោកប្រជុំទៅថាសំបីតាគេនិមន្តចំពោះបុគ្គលក៏ដោយការថារបស់នោះជារបស់រួមដូចនេះណាអាត្មាអរហៀនទៅដោយចិត្តគឺអស់ចូលឆ្នាំចិននេះគឺនិមន្តអាត្មាផ្ទាល់ថាដល់ពេលនេះអាត្មាឃើញគេប្រជុំចុះទៅនេះអរហៀនទៅទៅហើយគេទៅផ្លែកទេគេទៅចាត់លោកផ្សេងទៅអាត្មាអត់ទៅនេះរឿងនេះមានប៉ុណ្ណឹងទោះណាអាត្មាខ្លាចបាបនោះចុះណាគូគូពញ្ញលអំពីធម៌ព្រះអង្គគេថាហាមកុំឲ្យធ្វើបាបណាអញ្ចឹងកាន់យកទៅបាទណាអានេះកណ្ដាលបច្ច័យដោយខ្លីប៉ុណ្ណឹងទេព្រះអង្គបើគេនិមន្តជាពុទ្ធទេនឹងពុទ្ធទេមានបញ្ជីរបស់លោកបញ្ជីលោកទី1ដូចថាអុក50អង្គឬ60អង្គ100អង្គក៏ដោយទី1ទៅប្រមាណអង្គទី2ប្រមាណអង្គរហូតដល់ចប់នោះឯសម័យខ្លួនរបស់ព្រះអង្គអ្នកចាត់ផុតនោះទៅខាងមុនក៏ដោយខាងក្រោយខាងមុនក៏បានខាងក្រោយក៏បាននេះនេតិដែលគេនិមន្តជាពុទ្ធសង្ឃនៅទៅទៅលើផុតទៅទេអញ្ចឹងមនេតិគេស្រឡាញ់បកគោលទេអានតាមចិត្តគេទៅក៏យើងកុំចូលជាយើងតែចូលជាយើងខុសហើយពុទ្ធជាបុណ្យរបស់លោកនោះគេមុនដល់ថ្ងៃក៏ដល់ទៅជានេតិបុណ្យរបស់លោកដែលគេថ្លែងតាមនិមន្តនឹងក៏ផ្សេងនៅប៉ុណ្្នឹងទេបងណាហើយបើចំពោះផុតទៅទេហើយឲ្យទៅមុនឆានកន្លែងណាមិនបែកអបឡោកទេព្រោះនេតិសង្ឃបានលើកវិខោជាអ្នកផុតចេញចែកផុតទៅសង្ឃចាត់ឲ្យហើយដល់ឆានបន្តទៅសំបីដូចថាវេជ្ជបុស្សង្ឃក៏ដោយវេជ្ជបុស្សង្ឃក៏យើងត្រូវតែឆាន់ដើម្បីអបឡោទេដោយសារសិទ្ធិសង្ឃចាត់ស្លាច់ទៅហើយអានប្រឡងនេះបងណាហើយមានយោបល់យ៉ាងម៉េចសមមុនចិត្តចឹងណែព្រឹកដីមកណែបើទីមុនត្រូវចឹងបានមែនណាយូចឹងណែចឹងចាំណែចឹងនេះទៅតែ
ចង់ចូលរួមតាមទេបើសិនជាប្រគុណម្ចាស់កាន់យកដូចជាប្រសាសន៍របស់លោកតាទៅតាមវិន័យអញ្ចឹងក៏ប៉ុន្តែវាលោកបាក់ខ្លាចនៅវាអត់ស្រួលលោកម្ចាស់វាប្រគំនៅវាអត់សនុកសុខសប្បាយយើងថាយើងធ្វើតាមវិន័យអញ្ចឹងមែនណាលោកចាណាប៉ុន្តែវាធរវាមិនជាកើតឡើងដោយធរវិន័យច្រើនធរកើតឡើងពីចិត្តបុគ្គលម្នាក់ម្នាក់អញ្ចឹងទៅក៏ពិបាកយើងរស់នៅជាសុខស្រួលណាលោកចាបើតាមខ្ញុំកណាវិញថាឥឡូវបើសិនជាក្នុងកលែងនឹងតែគេអនុលោមអញ្ចឹងហើយក៏គុណចាស់សម្រួលទៅតាមអញ្ចឹងទៅលោកចាវាមិនខុសត្រូវអីតិចតួចនឹងបានគេមុនមិនមុនអ្នកនោះទេអ្នកដែលកាតព្វកិច្ចរបស់យើងដែលវាសំខាន់ចំពោះមុខរបស់យើងហ្នឹងគឺរឿងកិលេសដែលវាកើតនៅក្នុងសន្តាននៃចិត្តយើងនេះទេណាលោកម្ចាស់ចិត្តកុំឲ្យយល់ថាអេអាត្មាស្ដាប់លោកគ្រូកុំអីថាអត់អីទេអញ្ចឹងទៅវាខ្លាចមានទំនាស់ហ្នឹងលោកម្ចាស់ណាខ្ញុំមានយោបល់អញ្ចឹងលោកតាយ៉ាងមិនដែរលោកតានឹងក៏ណាជួលលោកតាប៉ុណ្ណឹងតែបាទរឿងហ្នឹងចង់ឲ្យប៉ុណ្ណឹងឡើងតែទីកន្លែងណាមួយដែលសង់សន្មត់បដ້ອຍអត់មានគិតរឿងបន់ទេគឺសង់ព្រមព្រៀងគ្នាទាំងអស់ថាបាសកបាសកាណាក៏ដោយបាក់ក្នុងការអង្គជប់ធំឥឡូវនេះវត្តយើងនេះមានផតទេបានណាចង់មុនប្រសង់តែមុនប្រសង់ក្នុងវត្តយើងនៅឋានស្ទះសូមនិមន្តចំពោះពិភពអង្គនោះដែលសង់បានទៅសន្មត់ហើយហើយអង្គនោះត្រូវបើអញ្ជើញដល់ត្រឹមត្រូវលោកភ្នែងដល់លោកចាស់ក៏ដោយដែលគេនិមន្តប្រសង់តាមសង់ចាត់ឲ្យទៅសង់ចាត់ឲ្យទៅនោះវាជាប្រសង់អ្វីក៏វាទៅប៉ុន្តែយើងពិភពអង្គនោះមិនត្រូវអាប់ឡោកអ្វីអ្វីទេនៅតាមសង់សន្មត់ហើយអញ្ចឹងបានលើកឡើងថាកាលពីដើមមានអញ្ចឹងមួយសុំផុតទេគេនិមន្តទួទៅជាប្រសង់មួយទៀតគេមិនមិនប្រសង់គេស្រឡាញ់បណ្ដោយស្រឡាញ់ឬលោកណានិយមគេណាចេះដឹងច្រើនគេនិយមចូលចិត្តតែមុនរហូតអង្គនោះតែចាក់ខ្ញុំធ្វើបន់ខ្ញុំមុនអង្គដែរយាយចាក់យាយឃើញលោកដាច់ធំគេមុនតាមសង់ផុតទេក៏មុនដែរតែចង់រហូតមួយនោះមិនតោលគេមុនរហូតមួយយកដែរក្នុងការនៃការពំពីការផុតទេចាក់ចាក់ហ្នឹងក៏មានអ្នកដែរណាបានដឹងរហូតមានប្រសាអញ្ចឹងគេថាពោសំហើយណាប្រឡងនេះប៉ុណ្ណាញាតិប្រធានខ្ញុំកណាសូមការអនុញ្ញាតពីថេរមណ្ឌលទីដើម្បីនាមសួរអំពីបញ្ហាព្រះវិន័យអាត្មាភាពចង់សួរសំណួរលោកគ្រូអំពីសិក្ខាបទបាចតិយៈទី32នៃសិក្ខាបទទី2នៃភោជនវគ្គញាតិពីគណៈភោជនសិក្ខាបទហ្នឹងមកចង់ឲ្យលោកគ្រូពន្យល់អំពីការដែលយើងគឺថាដែលដើម្បីជាពាក្យគួរដើម្បីក្នុងការដល់ពេលគេនិមន្តទៅឆានគណៈបុជននឹងដើម្បីវាកំឲ្យជៀសវាងនៃការត្រូវតោងនឹងគួរតែធ្វើយ៉ាងដូចម្ដេចលោកគ្រូដល់ពេលគេនិមន្តទៅ4អង្គវិញវត្តផ្សេងគ្នាក្តីឬមួយក៏ទទួលពេលរាប់បាទរាប់អីអញ្ចឹងយើងគួរតែធ្វើមិនមានវិធីណាឬមួយក៏ថាវិធីសាសនាក្នុងការប្រាប់ញាតិញោមក្នុងការសម្ដែងប្រាប់ញាតិញោមឬមួយក៏បញ្យល់ដល់សង្ឃគ្នាយើងឲ្យបានយល់អំពីសិក្ខាបទនឹងលោកគ្រូអំពីគណៈបុជននឹងមកបោះ
ណាគណៈបុជជននឹងមានច្បាប់និយាយលើកឡើងដោយហេតុពីយ៉ាងសិនមេពាកដល់ពិភព4អង្គឡើងទៅសុំបាយផងលំស្អបាយផងត្រីផងសាច់ផងមកមុនអង្គ4អង្គឡើងទៅມັນឈ្មោះថាគណៈបុជជនមកបានមកវត្រាបាត់និសរិយៈមត្រាបាត់និសរិយៈបាយរយៈហើយហើយមួយទៀតដែលលោកសុំគេវិញលោក4អង្គសុំគេសុំបាយផងត្រីសាច់ផងអានឹងជាបាយរយៈសតនោះអានឹងក៏បានដែរប៉ុន្តែបើគេនិមន្តមកគេមកនិមន្តថាខ្ញុំណាសុំមុនប្រសងទទួលផាត់ផ្ទះខ្ញុំណា5អង្គហើយលោកផាត់ទៅគេនោះគេមុនចឹងខុសថាញោមមុនចឹងមិនបានទេសង3អង្គនោះបានតែពិភព3អង្គសាមណេរ2អង្គដើម្បីរំលែកចែកកុំឲ្យជាប់ក្នុងសង្ឃឲ្យទៅជាបុគ្គលតែ3ទេឯ2នេះជាសាមណេរទេហើយគេថាចឹងកណាចុះគេមុនបានច្រើនបានប្រសងច្រើនមិនគេមុនបានកណាក៏មុនបានចឹងអានោះគេចេះនិយាយយកគេនិយាយមិនដូចប្រចាំគេនិយាយថាសូមនិមន្តទទួលសូមមុនប្រសងទទួលពិខាទទួលចង្ហាន់ពិខាមកអញ្ចឹងក៏និមន្តយ៉ាងណាគណៈណាសូមនិមន្តទទួលពិខាផ្ទះខ្ញុំណា10អង្គ20អង្គថាមិនគេថាចុះឲ្យថាពិខាព្រោះផាត់តៈមួយម៉ាត់បាយនឹងស្រស់នឹងគៀមស្រីតែឲ្យផាត់តៈបាយនេះចែកជា4ផាត់តៈក៏បាយអោតនៈក៏បាយអនៈក៏បាយ3នេះមិនឲ្យនិយាយទេឲ្យនិយាយពិខាហ្នឹងសូមអង្គជ្រាបរឿងហ្នឹងអបណាហើយគេសុំអីយើងគេនិមន្តខកក្តីយើងសុំគេក្តីហើយមានមួយទៀតចាំបើនិយាយទៅគេមិនដឹងតើនឹងដែរលុតទៅទៅទៅ5អង្គគេមុនខុសប៉ានទៅដែរតែដែរមើលទៅចិត្តដល់ផ្ទះគេហើយលោកថាលោក3អង្គឯងទៅមុនទៅទៅមុនចោះកណារចាំតែនេះអូម៉ាត់ទៅនៅពីផ្ទះទៀតនឹងដល់អាស្មានៅកណារនៅកន្លែងនេះលោកឯងលំចាក់ឯងទៅ3អង្គទៅតែមុនទៅទួចង្ហាន់តែទៅលំចាក់ឯងទៅផុតបើកណារទៅក្រោយនេះដើម្បីបំបែកក្នុងការនិមន្តកុំឲ្យទទួលជាមួយគ្នាប្រសាទទទួលជាមួយគ្នា4 5អង្គទៅកណ្ដាប់បាយរៈទាំងអស់គ្នានឹងការដែរអត់បាច់ប្រាប់គេទេតែយើងធ្វើកិច្ចចង្វត់កិច្ចចង្វត់ខ្លួនយើងដើម្បីឲ្យរួចដាក់តោបើទៅម្ដងបីទៅហើយមានទៅតោតោទៀតព្រោះទៅជាមួយគ្នាមែនប៉ុន្តែគណៈដែលទទួលកន្លែងនោះមិនឲ្យទទួលកន្លែងនោះជាមួយគ្នាទេពេលតែកន្លែងនោះសំដៅយកទទួលជាមួយគ្នាគឺ12ហាត់ពីគ្នានឹងគ្នា12ហាត់6ម៉ែត្រឥឡូវយើងផ្ទះ2 3ទៅលោកម្ចាស់3អង្គទទួលចោះកណ្ដាលតន្ត្រីលោកទទួលបានហើយចេញបាត់ទៅបានយើង3អង្គទៅទទួលអានឹងបែកចែករំលែកគ្នាដូចនេះដើម្បីរួចចាក់តោក្នុងពាក្យដែលគេនិមន្តខុសទៅជារួងយើងរួចខ្លួនវិញនឹងលើកគេព្រះអង្គផ្លែព្រះអង្គបើនឹងកន្លែងហ្នឹងយល់បានយល់អគុណច្រើនណាគ្រូចឹងយល់ចឹងឧទាហរណ៍ថាគេរមន់រាប់បាទឯគ្រូរាប់បាទច្រើនវត្តចឹងធ្វើមិនគ្រូអានេះគេមុនមិនបានផងគេមិនថាមិនទទួលផលមិនបានហ្នឹងស្រួលបាត់តែគេប្រើពាក្យខុសគ្រូណាមកប្រើពាក្យខុសថាមិនទទួលផលទទួលផលទទួលផលតែគេប្រើពាក្យទទួលផលថាទទួលផលគឺខ្ញុំបានរកបាក់អញ្ចឹងទៅគេប្រើពាក្យអញ្ចឹងទៅមានតទៅវត្តយើងនៅវត្តផ្សេងផ្សេងមកទៀតពេលអញ្ចឹងគឺគេទៅចាំគ្នាអស់បានទទួលអញ្ចឹងមានកិច្ចឬមួយក៏ថាមានយ៉ាងម៉េចដើម្បីថាជៀសវាងកន្លែងហ្នឹងបានអត់គ្រូណាតែមានដូចកណ្ដាប៉ុណ្្នឹងនេះដែលថាបើទៅជាមួយគ្នាដឹងហើយប្រហាការនិមន្តនិមន្តជាមួយគ្នាក្តីនិមន្តផ្សេងគ្នាក្តីឲ្យតែនិមន្តទទួលផលមុនផ្សេងគ្នាក៏ដោយមកជួបជុំគ្នាមកកន្លែងតែមួយបើជាកន្លែងតែមួយអានេះយើងកម្មវិធីខុសមកណាកន្លែងតែមួយតែទទួលចង្ហាន់ជាមួយគ្នាអញ្ចឹងបើយើងដឹងជាមួយគ្នាយើងដឹងចាំនិមន្តឲ្យមួយអង្គនិមន្តអង្គស្រាប់ទៅដល់4 12អង្គអានឹងបើយើងដឹងថាគេនោះគេមុនទទួលផាត់នេះខ្លាំងមុនបន្តាអានឹងអត់ដឹងអត់បាច់អត់បាច់ទៅកើតមិនទៅកើតទេបងព្រោះតែយើងមិនអាចដឹងគ្នាបើប្រាហន់លោកដឹងចិត្តណាមុននោះខុសទេមុនកន្លែងនោះវត្តនោះត្រូវនេះយើងអត់ដឹងគេមុនអានោះមិនមុនខាងយើងថាសុំមុនទទួលផាត់តាមមុនបន្តាផងមុនទទួលផាត់នឹងទងបាទទៅបើថាជាប់ផាត់ផងមកខងអានេះយើងមិនអាចកាត់បាន
បើថាមុនកន្លែងយើងមិនបានដឹងមុនទទួលផាត់តាមអង្គឬ10អង្គអញ្ចឹងតែឯងបានបើថាមុន10អង្គមុនប្រសង10អង្គទទួលផាត់តែយ៉ាងណាយើងថាបាន13អង្គទេក្នុងសាមណេរ7ទៅនឹងដូចគណៈដោះស្រាយអញ្ចឹងហ្នឹងទើបបានរួចចាក់ទៅនោះបើថាយើងទៅម្ងអស់គ្នាមែនបើយើងដល់នោះម្លេចហើយទៅម្ងអស់3ហើយមុនបាត់ទៅម្ងអស់2ទៅអមឡង3ទៅទៅមុនគេវាមិនអាចម្លេចបានទេណាមុនអរគុណចាស់ដល់ប្រែអ្នកបានចាស់ខ្ញុំគណៈសូមជួលបន្តិចដូចចាស់ស្ដាប់ប្រសាសន៍លោកតាទៅខ្ញុំមានសេចក្តីត្រេករីមកចិត្តទៅតាខាងផ្នែកខាងវិខសង្ឃនិងលោកឆ្លៀសឆ្លាតនៅក្នុងវិន័យទៅតាគន់តែយើងមើលខាងផ្នែកខាងប្រសក់យើងតិចណាស់លោកតាដែលដឹងខ្លះខ្លះនៅក្នុងព្រះវិន័យហ្នឹងអញ្ចឹងទៅអាចផ្ដល់វិបត្តិច្រើនចំពោះវិខុសសង្ឃហ្នឹងមិនអញ្ចឹងលោកតាដោយឲ្យតាមពិតព្រះវិខុសសង្ឃដូចថាប្រាប់ត្រង់ទៅហាក់ដូចជាវាអៀនប្អូនលោកដែរណាលោកតាតែអញ្ចឹងទៅចេះតែស្ងៀមអញ្ចឹងទៅអញ្ចឹងអាស្ងៀមនឹងក៏ហោះនឹងកាន់តែមិនដឹងថែមទៀតតើអញ្ចឹងទៅពលំបាកច្រើនបើខ្ញុំមានសេចក្តីតែរីងចេះយ៉ាងម៉េចលោកតាដូច្នេះចំពោះប្រគុណម្ចាស់ភិក្ខុសាមណេរនឹងបើសិនជាឲ្យបានត្រឹមត្រូវជាមួយនឹងកុហកហ្នឹងគឺតាំងតែងដល់យ៉ាងក្រៃលែងហើយអញ្ចឹងគិតធ្វើម៉េចថាគិតអញ្ចេះដូចជាសង្ស័យមិនទិលដែលមិនកប់បីយ៉ាងណាគឺថាមានតែត្រឡប់មកវិញហើយសំដែងចេញទៅម្ដងអានឹងវាងាយស្រួលវិញលោកតាប្រគុណចាស់ដឹងទៅថាមិនមែនយើងពំពេញល្មើសនៅក្នុងបញ្ញត្តិព្រះអង្គនេះក៏ប៉ុន្តែមកអំពីទាយកទីឯកាលោកមិនឆ្លៀសនៅក្នុងព្រះវិន័យអញ្ចឹងទៅដើម្បីសេចក្តីបរិសុទ្ធរបស់ប្រគុណចាស់មានន័យថាត្រឡប់មកវិញមានការសម្ដែងចេញទៅប៉ុណ្ណឹងទេនឹងងាយស្រួលដំណោះដោះស្រាយមកខ្ញុំជួយយកបងចិត្តលោកតាមានវិសាសយ៉ាងម៉េចដែរតានិវត្តនឹងបានហ្នឹងក៏បានបាត់តូចមួយណាបានបានបាត់មិនបានរួចខ្លួនគាត់ណាហើយបើយើងចង់ឲ្យរួចខ្លួនសិនមានតែបត់ថយនិយាយថាអាសាតំណែងធរលោកចាក៏ដោយពិខុសង្ឃហ្នឹងបានមានធំធំណាដែលហៅពិខុគ្រប់វត្តមកសម្ដែងហ្នឹងអមបុយណៃណោមនោះមកយើងនិយាយក្នុងវត្តមួយមួយលោកណាប្រពន្ធលោកអាចពយល់គ្នាយើងបានក្នុងវត្តមួយមួយនោះតែឥឡូវនេះបើមិនចេញមិនចេះគប់ទៅវត្តគោរពអីយ៉ាងនេះសូមបីខ្ញុំនិយាយហើយគេថាសម័យព្រះគេមុនសុំមុនប្រសម្មាសម្ពុទ្ធព្រមចាំវិភុសង្ឃអមុនប្រពុសង្ឃព្រមចាំប្រសម្មាសម្ពុទ្ធទទួលផុតតែខ្ញុំណាចុះពីក្នុងសម័យទៅប្រសម្មាសម្ពុទ្ធក្នុងរឿងអរគោរពបីដល់